ព្រំដែនខ្មែរអត់ចេះហៅខ្មែរឲ្យទៅការពារទេបើខ្មែរមិនការពារមិនអត់ឯករាជ្យជាតិខ្មែរបើខ្មែរមិនការពារទេគ្មាននរណាការពារជំនួសខ្មែរបានទេអូណាមិនចាំងយុទ្ធធម៌សម្រាប់ជនជាតិខ្មែរនិងប្រទេសកម្ពុជាបើខ្មែរមិនការពារទេចាំព្រះព្រះឈ្មោះអីព្រះវិស្ណុហ៎ព្រះអីមើលមើលមើលបងសុខុនមានព្រះអីព្រះអីហ៎តែថ្ងៃនេះអូអរគុណនឹងយើងបានមកដល់ស្រីទឹកស្រីទឹកអលនេះតែហេបតហបនឹងរោនេះនឹងរោអត់មានកន្លែងទេណារោកន្លែងមានសេវាអេអរគុណបងលីហឿនដែរជំរាបសួរបានចូលរួមជាមួយគ្នាណាអឺនិយាយហ៎សុភាអត់ឲ្យហៅយាយទេសុភាអត់មានយាយអត់មានតាយទាំងអស់តែស្រូនហៅកងហៅតាអីបានហៅចាស់ព្រឹទ្ធាចារ្យអីបានអាចារ្យអីក៏បានដែរណ៎ឃើញទេថាមែនមែនថាអីចេះខុសថាអីចេះខុសគុណនឹងគុណនាំហេតុហៅសុភាយាយទាំងអ៊ីនធឺណិតចង់មកណេទីបាទសង្ឃឹមថាអ៊ីនធឺណិតនៅនេះមិនយឺតពេកចោះណាបងប្អូនជននំជារានៅក្រៅក្រុងនៅឡើយទេពួកខ្ញុំមិនទាន់បានចូលដល់ទីក្រុងភ្នំពេញទេចឹងនៅក្រៅក្រុងដូច្នេះសង្ឃឹមថាអ៊ីនធឺណិតមិនធ្វើបាបយើងពេកប្រធានបទដែលពួកខ្ញុំនឹងលើកយកថ្ងៃនេះគឺតកតិនតិននឹងបើគ្មានយុត្តិធម៌ទេតើមានសន្តិភាពដែរឬទេហើយថ្ងៃនេះគឺជាថ្ងៃជាទិវាសន្តិភាពពិភពលោកណាតើបើគ្មានយុត្តិធម៌ទេបើគ្មានយុត្តិធម៌ទេតើមានសន្តិភាពដែរសំណួរជូនទៅគុណជាពិសេសជូនបងច័ន្ទសុភ័ក្រជូនទៅបងណាទៀតបងផាថាណាជូនទៅខ្មែរមួយពិភពលោកជួយឆ្លើយថាបើប្រទេសមួយគ្មានយុត្តិធម៌ទេតើមានសន្តិភាពទេណាបងពេជ្រចម្រើនជួយឆ្លើយប្អូនផងតើបើប្រទេសមួយអត់មានយុត្តិធម៌សម្រាប់ប្រទេសនេះទាំងមូលសម្រាប់ប្រជាជននេះផងបងឡុងថាតើមានសន្តិភាពនិងសន្តិសុខជាតិមកពីណាសូមបញ្ជាក់ខ្ញុំមិននិយាយអំពីយុត្តិធម៌បុគ្គលម្នាក់ខ្ញុំមិននិយាយយុត្តិធម៌សម្រាប់គណៈបកនយោបាយ1 2 3 4 10 20គណៈបកទេគឺខ្ញុំកំពុងតែនិយាយអំពីយុត្តិធម៌សម្រាប់ប្រទេសកម្ពុជានិងជនជាតិខ្មែរមួយនគរមួយពិភពលោកឲ្យតែខ្មែរណាបងចំណុតពូចំណុតសុខសប្បាយទេលោកពូចាំមួយខលទៅម្ដងទៀតថ្ងៃមុនឃើញខលមិនបានលើកសំទុះផងសំទុះជំនួសដែលពិតជាចង់ឲ្យបងប្អូនជន់រួមជាតិជន់រួមទឹកដីជន់រួមភាសាជួយឆ្លើយពិតទីបើប្រទេសកម្ពុជានិងជនជាតិខ្មែរដែលត្រូវបានគេធ្វើទារុណកម្មដែលត្រូវបានគេសម្លាប់ដែលត្រូវបានគេធ្វើទុក្ខ
បុកម្នេញឆ្លៀនពៀនមិនឈប់មិនឈរមុន $23.91 មិនប្រគល់យុត្តិធម៌ឲ្យពួកយើងទេតើសន្តិភាពកើតមកពីណាថ្ងៃនេះថ្ងៃ21កញ្ញាគឺជាទិវាសន្តិភាពពិភពលោកប្រធានបទនេះគឺឧទ្ទិសកុសលដល់ជនជាតិខ្មែរដល់ជនជាតិចាមដល់ជនជាតិចារាយស្អុយគ្រឹងទំពូនប្រណងចូលកាចក់ជនជាតិគុយវ៉ែតជនជាតិយួនជនជាតិចិនជនជាតិណាទាំងអស់ដែលកើតនៅចន្លោះមេដីកម្ពុជាដែលបានប្រើប្រាស់នៅដង្ហើមអុកស៊ីសែនចន្លោះមេដីកម្ពុជាជាមួយស្រូនដែលមានញាតិថៅសន្តាននៅកម្ពុជាទោះបីបច្ចុប្បន្នអ្នកកើតនៅអូស្ត្រាលីអាឡម៉ង់ប៉ូឡូញហូឡង់ណ័រវេសុយអែតបារាំងអាមេរិកកាំងចិនជប៉ុនថៃអ្នករស់នៅទីណាក៏ដោយចុះតែជួយនាំយកនៅបុណ្យកុសលដែលពួកខ្ញុំកំពុងតែដើរធ្វើពួកខ្ញុំធ្វើបុណ្យច្រើនណាស់មិនអួតទេតែពួកយើងបានដើរធ្វើបុណ្យច្រើនណាស់កសាងវត្តកសាងវិហារសាសនាយេស៊ូចូលរួមជួយសាសនាអ៊ីស្លាមពួកយើងជួយចាស់ជរាជួយជនពិការអ្នកទុកមេរោគអេតកូម៉ាកំព្រាពួកយើងដើរធ្វើគ្រប់សពឥឡូវនេះពួកយើងបានធ្វើរឿងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសថ្ងៃនេះគ្រាន់តែជាចំណែកមួយដែលពួកខ្ញុំចង់ជូនចង់ឧទ្ទិសកុសលដល់ជនជាតិខ្មែរដែលបានបូជាជីវិតមុន $23.91ដែលត្រូវបានគេធ្វើទារុណកម្មឲ្យស្លាប់បង្អត់អាហាររត់គ្រាប់ផ្លោងគ្រាប់បែកគ្រាប់បេគ្រាប់មីនកំភ្លើងគ្រប់សពបែបយ៉ាងរត់ចូលត្រង់សេ3កូនកំពុងតែកក្លេកក្លាក់អាកូនអាយុ3ឆ្នាំនៅនឹងដៃកូននៅក្នុងផ្ទៃពោះនៅក្នុងពោះរបស់ខ្លួនជនជាតិខ្មែរជាច្រើនដែលនិទានប្រាប់រឿងស្រោរបស់ពួកគាត់ឲ្យស្រូនបានស្ដាប់បងប្អូនជនជាតិខ្មែរនៅកំពង់ចាមនៅព្រៃវែងនៅស្វាយរៀងដែលខ្ញុំបានទៅដេកនៅស្នាក់នៅផ្ទះគាត់គាត់និទានរឿងជាច្រើនដែលឆ្លងកាត់នៅសម័យខ្មែរក្រហមគាត់ធ្វើការងារមួយថ្ងៃ23ម៉ោងនិង24ម៉ោងអត់មានពេលដេកទេក្នុងរយៈពេល3ឆ្នាំ8ខែគាត់ថាខេតណាយ៉ាងម៉េចគាត់មិនដឹងទេតែតំបន់គាត់គឺថ្ងៃស្ទងថ្ងៃគឺជីកដី1ម៉ែត្រជីកហើយមុនគេសម្រាប់ចោះប៉ុន្តែមួយថ្ងៃត្រូវតែជីកឲ្យហើយជីកឲ្យស្អាតយកអាចដីដាក់កន្លែងណាយប់ទៅស្ទូងស្រូវច្រូតស្រូវគឺធ្វើការងារវិលជុំមិនដែលមានពេលសម្រាប់ទេជនរំជាតិសេចក្តីឈឺចាប់របស់ពួកគាត់បើទោះបីជាអ្នកខ្លះមិនបានស្លាប់បាត់បង់ជីវិតតែពួកគាត់បានស្លាប់ចិត្តមានអ្នកខ្លះរហូតដល់រៀងចាលមានអ្នកខ្លះរហូតដល់បាក់ស្បាតកុំគ្រាន់តែលឺសូរគេនិយាយរឿងនយោបាយគាត់ភ័យកុំឲ្យនរណាសម្លុតប្រយ័ត្នថាមានសង្គ្រាមគាត់ភ័យកុំឲ្យតែមាននរណាមកចាក់លិចចាក់កើតធ្វើឲ្យគាត់នឹងដំតង្ហក់ខ្លាចណាស់លោកអើយខ្លាចមានសង្គ្រាមខ្លាចគេកាប់សម្លាប់ខ្លាចគ្រប់សពបែបយ៉ាងលោកពូឈឹមណុតចម្លើយសួរថាតើខ្ញុំជឿទេថាខ្មែរសម្រាប់ខ្មែរចម្លើយសម្រាប់សំណួរនេះងាយឆ្លើយណាស់
បើស្រូនឆ្លើយថាមិនមែនខ្មែរសម្រាប់ខ្មែរជឿស្រូនទេបើស្រូននិយាយថាខ្មែរមិនសម្រាប់ខ្មែរទេជឿស្រូនទេបើជឿស្រូនចោះមានបកគលម្នាក់ទៀតគាត់និយាយថាអត់ទេគឺខ្មែរសម្រាប់ខ្មែរជឿបកគលនឹងទេអញ្ចឹងពាក្យសម្ដីបកគលពិតជាគួរឲ្យជឿឬក៏ត្រូវយកទៅពិចារណានេះគឺជាចម្លើយទី1នៅលពូបងអបអូនលីហ៊ឿនក៏សូមជម្រាបសួរជម្រាបសួរបងសុនរៈជម្រាបសួរបងលីណាតជម្រាបសួរបងកូនខ្មែរអង្គរជម្រាបសួរអ្នកទាំងអស់គ្នាដតៃទៀតអ្វីដែលខ្ញុំអាចឆ្លើយជាមួយលោកពូជំនួសបានបើចង់ដឹងថាតើខ្មែរពិតជាសម្រាប់ខ្មែរឬក៏មិនមែនសូមទៅសួរកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសទៅសៀវភៅចេះឆ្លើយទេសៀវភៅកិច្ចព្រមព្រៀងចេះឆ្លើយទេថាសៀវភៅកិច្ចព្រមព្រៀងនេះមិនត្រឹមតែចេះឆ្លើយទេតែចេះដោះស្រាយនៅវិបត្តិនយោបាយខ្មែរទៀតសៀវភៅនេះជាសៀវភៅរស់ពីព្រោះភាគីហត្ថលេខីនៅរស់ទាំងអស់បុគ្គលចុះហត្ថលេខាស្លាប់នឹងចូលនិវត្តន៍តែភាគីហត្ថលេខីមិនងាប់ឯណាអាមេរិកកាំងបារាំងចក្រភពអង់គ្លេសចិនសូវៀតបច្ចុប្បន្នរុស្ស៊ីបដូរតែរបបបដូរតែប្រទេសបដូរតែរបបនៃការដឹកនាំភាគីនឹងនៅដដែលសិង្ហបុរីប្រ៊ុយណេម៉ាឡេស៊ីឥណ្ឌូនេស៊ីហ្វីលីពីនសៀមយួនឡាវនៅទាំងអស់នៅលពូចំនួនណោះចង់ដឹងថាតើខ្មែរសម្រាប់ខ្មែរឬក៏អត់ត្រូវតែយកកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសមកធ្វើអំណះអំណាងជឿជាងស្រូនមានអត់លពូជឿជាងស្រូនថាស្រូនថាអត់ទេអត់មានខ្មែរណាសម្រាប់ខ្មែរកើតទេណាស្រូនចេះថាគេក៏ចេះថាដែរគេថាអូអ្នកឯងឃើញទេឃើញខ្មែរក្រហមពលពតនឹងម្នាក់កំពុងធំនួនជាខៀវសំវណ្ណឯងឃើញទេអ្នកឯងវត្តដឹងអីមានភ្លឺណាឃើញអត់ឃើញគេចោចាឃើញគេថាយើងបានទេតែឥឡូវយកកិច្ចព្រមព្រៀងសន្តិភាពកម្ពុជាឥឡូវចង់ដឹងមកហើយចាំមើលគាត់ថាអីគេហោះកិច្ចព្រមព្រៀងអត់ប្រយោជន៍ទេសាក់លោមើលសាក់លឹមមើលប៉ុន្តែមួយទៀតជាគំនិតទេលោកពូចង់ដឹងថាខ្មែរសម្រាប់ខ្មែរឬក៏អត់ត្រូវសួរសិនមុននឹងមានខ្មែរក្រហមមុននឹងបង្កើតនៅរបបកម្ពុជាប្រជាធិបតេយ្យ17 មេសា 1975តើនរណាច្បាំងគ្នានៅសម័យលន់នល់1970រហូតដល់1975ណាណូណាក្រែងអាមេរិកាំងនិងរដ្ឋការយួនខាងត្បូងបូកជាមួយសេនាប្រមុខលន់នល់វាយផ្ទុបដេញវៀតកុងវៀតមិញយួនខាងជើងណាដេញចិនណាណោហើយដល់ពេលអាមេរិកាំងដកចេញ73លន់នល់ដួលរលំ75ចុះនរណាដឹកនាំជាតិជាងចង់ដឹងថានរណាសម្រាប់ខ្មែរដល់តែសួរអ្នក17មេសាតែចុះថ្ងៃគេធ្វើតឡាការសាលាក្តីខ្មែរក្រហមអីតាអាហ្នឹងសួរនឹងតឡាការអីតាស្ដាប់ឲ្យចប់សំណួររបស់ខ្ញុំសួរនរណាធ្វើសង្គ្រាមចន្លោះឆ្នាំ1970ដល់1975ចឹងអ្នកឈ្នះនឹងហើយត្រូវយកកាត់ទោសពីព្រោះអ្នកឈ្នះនឹងថ្ងៃគ្រប់គ្រងសម័យ75 79មែននេះលោកពូចំណត់អ្នកក្រុមទី2ចង់ដឹងថាខ្មែរសម្រាប់ខ្មែរអត់តើទៅសួរអ្នក7មករា7មករាចូលមកដេញណាគេមកដេញចិន
ខ្មែរក្រហមពលពតអៀងស៊ីខឿនសំផាន់និងពួកវៀតកុងវៀតមិញដែលឈ្នះសង្គ្រាមនោះគឺដេញអាមេរិកកាំងដូច្នេះស្ដាប់ស្រូនជឿតាមស្រូនអត់ប្រយោជន៍ខ្ញុំនិយាយថាស្រូននិយាយយកគំនិតខ្លួនឯងទៅនិយាយអត់ប្រយោជន៍ទេដូច្នេះស្រូននៅនិយាយដដែលថាគំនិតស្រូនទោះបីជាស្រូនថាមានប្រយោជន៍ឧទាហរណ៍ទេណាក៏អ្នកទាំងអស់គ្នាមិនគួរជឿដែរតែបើយកច្បាប់ទៅព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសទៅនិយាយវិញអានឹងគួរតែទៅពិចារណាចុះពួកខ្ញុំកំពុងជឿកិច្ចព្រមព្រៀងអញ្ចឹងឃ្លាដែលខ្ញុំនិយាយអំបញ្ញមិញនេះគឺជាឧទ្ទិសកុសលគឺជាឃ្លាក្នុងនាមជាកូនម្នាក់ឈ្មោះថាជាកូនខ្មែរត្រកូលអីក៏ដោយចោះតែជាកូនដែលនិយាយភាសាខ្មែរសូមឧទ្ទិសកុសលដល់ជនរួមជាតិជនរួមភាសាជនរួមឈាមជនរួមមេឃនិងជនរួមដីកម្ពុជាជនរួមញាតិនិងសន្តានខ្មែរចាមចរាយស្អុយគ្រឿងប្រពន្ធប៉ុណ្ណងចងកញ្ចក់ថាពួកខ្ញុំមិនបានបោះបង់នៅការតស៊ូរបស់អ្នកទេអ្នកបានស្លាប់អ្នកបានបូជាជីវិតប៉ុន្តែការដែលអ្នកបូជាជីវិតនោះគឺជាការបូជាជីវិតដ៏កម្រអ្នកត្រូវបានគេបង្អត់អាហារឲ្យស្លាប់អ្នកត្រូវបានគេចោទប្រកាន់ថាអាចអាយ៉ងយួនអាយ៉ងចិនអាចក្រពត់អាមេរិកកាំងអ្នកអត់ដឹងអីទាំងអស់លោកគ្រូអ្នកគ្រូមន្ត្រីរាជការអ្នកប្រវត្តិសាស្ត្រអ្នកទស្សនវិទូអ្នកភូមិវិទូជនជាតិខ្មែរប្រសង់អាចារ្យទាំងឡាយដែលស្លាប់មុន $23.91 ខ្ញុំមិនដឹងថាហៅឈ្មោះអ្នកយ៉ាងម៉េចពីព្រោះខ្ញុំអត់ស្គាល់ឈ្មោះអ្នកទេតែខ្ញុំដឹងថាអ្នកបានប្រើដង្ហើមចន្លោះមេដីកម្ពុជាស្រូនកំពុងធ្វើអ្វីមួយយ៉ាងតបស្នងទៅអ្នកអ្នកអាចយកជីវិតយកមកធ្វើផ្ទាំងស៊ីបឲ្យគេធ្វើទារុណកម្មមុននឹងសម្លាប់មិនមែនគេសម្លាប់អ្នកផឹកយកតែមកទេគេធ្វើទារុណកម្មអ្នកឲ្យស្លាប់សេចក្តីទុក្ខសោកវេទនាអំពើខុសខើដែលកើតចំពោះអ្នកមិនបានរលុបចេញអំពីកែវភ្នែកអំពីត្រចៀកនិងអំពីប្រលឹងនៅក្នុងលលាក្បាលរបស់ពួកខ្ញុំដែលកើតក្រោយរបបខុសខើទាំងនោះទេបើទោះបីជាជនជាតិខ្មែរមួយចំនួនគាត់មិនដឹងគាត់មិនយល់គាត់មិនខ្វល់គាត់អត់ខ្វាយខ្វល់ប៉ុន្តែខ្ញុំជឿអ្នកដែលបានដង្ហែបងកែមលីខ្ញុំជឿអ្នកដែលបានបោះឆ្នោតឲ្យគណៈបកប្រជាជនគណៈបកសង្គ្រោះជាតិ LDP GDP គឺសុទ្ធតែស្រឡាញ់នៅសន្តិសុខសន្តិភាពសេចក្តីថ្លៃថ្នូរយុត្តិធម៌បើទោះបីជាមេគណៈបកគណៈកម្មការដឹកនាំបកមួយចំនួនប្រព្រឹត្តនៅអំពើឧក្រិដ្ឋធ្វើប្រជាពិធដ្ឋប៉ុន្តែពួកខ្ញុំកំពុងតែស្វែងរកយុត្តិធម៌ដើម្បីជាតិនិងមាតុភូមិរបស់ខ្លួនឯងដែលយកច្បាប់ជាធំហើយសូមឧទ្ទិសកុសលទី2ជូនទៅនរណាជូនទៅជនរួមជាតិខ្មែរដែលមិនបានស្លាប់រូបរាងកាយទេគាត់ត្រូវបានគេធ្វើទារុណកម្មដែរគាត់ត្រូវបានគេព្យាយាមសម្លាប់ដែរតែមិនស្លាប់អ្នកដែលមានអាយុពី40 50 60 70 80 90 100អ្នកខ្លះមានអាយុមានប្រជជន103ឆ្នាំហើយ
យាយខ្ញុំមានអាយុ99ឆ្នាំដែរម្ដាយខ្ញុំមានអាយុ70ឆ្នាំជាងដែរបងស្រីខ្ញុំមានអាយុប្រហែលជា76ហើយប្រហែលឆ្នាំ2-3ឆ្នាំទៀត6បងស្រីខ្ញុំប្អូនម៉ែខ្ញុំ16ឆ្នាំអញ្ចឹងបើម៉ែខ្ញុំ72ដកទៅឃើញជន់នំជីរាបើទោះបីជាយើងមានពោះម្ដាយកើតចេញផ្សេងផ្សេងពីគ្នាប៉ុន្តែវីដេអូថ្ងៃនេះគឺពិតជាឧទ្ទិសកុសលដល់អ្នកដែលកំពុងរស់រានមានជីវិតឆ្លងកាត់សម័យសាហាវឃោឃៅទាំងឡាយនោះសូមជូនតអ្នកឲ្យអ្នកមានសុខភាពល្អឲ្យលោកឲ្យយាយឲ្យតាឲ្យអ៊ំមានសុខភាពល្អមានកម្លាំងចិត្តមាំមួនកម្លាំងកាយខ្ញុំអត់បានដឹងថាធ្វើបែបណាមានកម្លាំងកាយមាំមួនទេតែពាក្យពេចន៍ដែលពួកខ្ញុំកំពុងតែបរិយាយគឺសង្ឃឹមថាជន់រួមជាតិទៅតែរឿងមាំឡើងកុំទាន់អស់សង្ឃឹមនៅពេលដែលអ្នកស្រឡាញ់ជាតិអូទិសកុសលចុងក្រោយមិនមែនជាអូទិសកុសលទេបន្តទេគឺខ្ញុំផ្ដាំទៅមេដឹកនាំនយោបាយ2013ទើបប្រកាសសភាប្រហែលថ្ងៃមុននេះក៏ដូចជាអនាគតមេដឹកនាំនយោបាយថ្នាក់ភូមិឃុំស្រុកខេត្តខណ្ឌក្រសួងមន្ទីរជាទីគោរពស្រឡាញ់ដឹកនាំជាតិដោយមោទកភាពគឺការពារប្រលឹងនយោបាយដែលចារឹកទុកក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះដូច្នេះវីដេអូនេះគឺជាវីដេអូដែលដាស់ប្រលឹងខ្មែរទាំងឡាយដែលស្លាប់ទាំងអយុត្តិធម៌ឲ្យមកចាប់បោចសក់ជនជាតិខ្មែរដោយពួកខ្ញុំនេះឲ្យភ្ញាក់រលឹកឲ្យបានរៀងរាល់ថ្ងៃសក់ខ្ញុំមិនច្រើនទេតែខ្ញុំនិយាយបោចសក់នេះគឺដាស់ប្រលឹងកុំឲ្យពួកខ្ញុំពឹងតែទៅលើបកគលពឹងតែទៅលើបាក់ដាស់ប្រលឹងថាពួកយើងត្រូវតែយកច្បាប់ជាធំទើបឯកភាពជាតិអធិបតេយ្យភាពបូរណភាពយុត្តិធម៌កើតឡើងសម្រាប់ជាតិសាសន៍មួយនេះអញ្ចឹងខ្ញុំសូមជូន mix microphone នេះទៅឲ្យសុភាអាន comment មកប្រាវបន្តមកយើងនឹងចាប់ដើមជជែកសំណួរចម្លើយណាថ្ងៃនេះពួកយើងអត់បានទៀមសំណួរចម្លើយអីច្រើនទេគ្រាន់តែជាការឧទ្ទិសកុសលទៅឲ្យជនរួមជាតិថាពួកយើងដើរទៅមុខទៀតហើយពួកយើងអត់បានសម្រាកទេណាបងហើយសូមជម្រាបសួរបងប្អូនជនរួមជាតិផងនេះគឺប្រធានបទរបស់ពួកយើងគឺយុត្តិធម៌ហើយនិងសន្តិភាពសម្រាប់ប្រទេសកម្ពុជានិងប្រជាពលរដ្ឋខ្មែរតាមរយៈសន្តិសន្តិសុខស្ដីពីកម្ពុជាប្រហែល3តឡាពុទ្ធ191ហើយថ្ងៃនេះសូមអានថ្ងៃខែឆ្នាំបន្តិចទៅថ្ងៃសុក្រ13កើតខែផុតបុត្រឆ្នាំចោលសម្រាប់ប្រសាពុទ្ធសករាជ2562ត្រូវជាថ្ងៃទី21ខែកញ្ញាឆ្នាំ2018ហើយនឹងកັບផ្សាយគឺពីម៉ោង5កន្លះរហូតដល់ម៉ោង7កន្លះហើយបើមានករណីប្លង់អីចូលរៀងខ្លាំងអីអាចជួយបញ្ជាក់ដែរពីព្រោះយើងនៅក្បែរកន្លែងលាងឡានអញ្ចឹងទៅគេបាញ់ទឹកបាញ់ខ្ចូលឲ្យវាស្អាតឡានហ្នឹងវារៀងថ្លង់អញ្ចឹងពួកខ្ញុំមកដឹងថាក្នុងវីដេអូនេះអាចលឺច្បាស់ល្អឬក៏យ៉ាងម៉េចទេហើយនៅសេវាអ៊ីនធឺណិតដែរហ្នឹងហើយដោយសារយើងមានសំណួរសំខាន់សំខាន់មួយចំនួនដែលពួកយើងនឹងជជែកគ្នាក្នុងរយៈពេល2ម៉ោងនេះដូចបានដាក់នៅក្នុងវីដេអូនេះអញ្ចឹងហើយខ្ញុំសូមទៅឲ្យ
ហើយឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសក៏អាចរកបាននៅក្នុងវីដេអូនេះជារៀងរាល់វីដេអូមានឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសអឺទៅបងខ្មែរអង្គរកុំបោចសក់អីគ្មានសក់ទេស្រូនឯងអឺបងសក់អ៊ំសក់សែនអឺក្មួយក្មួយស្រូននិងក្មួយសុភាខ្ញុំគឺជាខ្មែរម្នាក់បច្ចុប្បន្នអាយុ84ឆ្នាំបានបម្រើការគ្រប់ជំនាន់ដោយសារព័ត៌មាននគរធំក្រោមចំណងជើងជំនាន់សីហនុលន់នល់ពលពុតហ៊ុនសែនអរគុណដែលអ៊ំនៅជាមួយពួកយើងហើយបានឃើញកັບផ្សាយរបស់ពួកយើងសង្ឃឹមតែថ្ងៃណាមួយអាចទៅលេងអ៊ំអាចបានផ្ដល់នៅបទពិសោធន៍ការចែករំលែកប្រវត្តិសាស្ត្រមួយចំនួនឲ្យយើងមានការសិក្សារៀនសូត្របន្ថែមដែរណោះបងខ្មែរអង្គរយុទ្ធធម៌មានតែនៅក្នុងមានតែនៅតុលាការប៉ាវចិនទេស្រុកខ្មែរគឺសេរីបើគ្មានការផ្លាស់ប្ដូរនោះហើយនឹងបងដែនសីមាខ្ញុំចង់សួរបងថានរណាសម្រាប់ខ្មែរសម័យពលពតស្ដៀងជាមួយនឹងសំណួររបស់លោកពូឈុំនុតដែរហើយលោកពូឈុំនុតខ្ញុំកំពុងតែអាណិតពួកគាត់រាល់ថ្ងៃអរគុណបានជួយបច្ចាក់ឲ្យអ៊ំណារីសុស្ដីហើយនឹងបងចំរងសរសើរទាំងពីរអ្នកហ៊ានលះបង់ពេលវេលាផ្ទាល់ខ្លួនជាប្រចាំដើម្បីប្រយោជន៍រួមអរគុណបងដូចគ្នាបានចូលរួមជាមួយពួកយើងហើយរយៈពេល2ម៉ោងហើយអ៊ំកំថាច់ពួកយើងសុខសប្បាយហើយសង្ឃឹមថាអ៊ំសុខសប្បាយដែរខានឃើញយូរដែរហើយហើយអឺបងមេងលីលីបហើយនឹងលោកពូឈុំនុតបច្ចៈថាត្រូវហើយលោកពូមរតកពួកយើងសុខសប្បាយបងសុនរៈក៏ដូចជាបងកូនខ្មែរអង្គរសុស្ដីសុស្ដីណោះហើយមាននៅចំងល់អ្វីឬក៏សំរួមានឬក៏មានអ្វីចង់បច្ចៈប្រាប់យើងអាចសរសេរនៅក្នុង comment នេះបានហើយនឹងបងលីហាលីលីលីហ៊ឿនយើងបានសរសេរអស់ហើយបងសុនារៈសុស្ដីបន្ថែមទៀតហើយនឹងបងបច្ចុប្បន្នរវល់ការហើយអរគុណដែលបានបច្ចៈបងឡុងហើយនឹងបងបច្ចុប្បន្នហើយបងគុណបានបច្ចៈថាដាច់ហើយបានទេតើបងអត់ទាន់យល់ទេបងគុណអាចជួយបច្ចៈបន្ថែមទៀតចង់បច្ចៈអំពីពេលដាច់ហ្នឹងទេអូពេលដាច់ហ្នឹងទេហ្នឹងហើយហ្នឹងហើយណាយល់ហើយយល់ហើយអត់មានថាគុណណាមានអត់ទេទេគួរថាអូយល់ហើយយល់ព្រមមានហ្នឹងហើយហ្នឹងហើយយល់ហើយចឹងហ្នឹងហើយមានអ្នកអត់ផ្សេងទេមកអញ្ចឹងខ្ញុំសូមទៅសំណួរទី1បងសូមនឹងជួយចែករំលែកហើយខ្ញុំនឹងសល់ពេលនៅក្នុងការគិតនៅក្នុងសំណួរចំណុចផ្សេងអញ្ចឹងបងសូមទៅសំណួរទី1តែម្ដងណោះសួរថាបើគ្មានយុត្តិធម៌សម្រាប់ប្រជាជនប្រជាពលរដ្ឋនិងមាតុភូមិខ្មែរតើអាចបង្កើតសន្តិភាពសន្តិសុខជាតិខ្មែរដែរឬទេហើយហេតុអ្វីបើគ្មានយុត្តិធម៌សម្រាប់ជាតិសាសន៍មួយទាំងមូលតើពិតជាអាចបង្កើតនៅសន្តិសុខសន្តិភាពបានដែរឬទេហើយហេតុអ្វីណាមានសំណួរមួយទៀតសួរស្ទួនជាមួយនឹងលោកពូឈឹមនុតហើយខ្ញុំបានបញ្ជាក់ហើយណាបងខ្ញុំមិនសុំបញ្ជាក់ឡើងវិញទេសុំទោសផងតាក់ទងថាតើនរណាសម្រាប់ខ្មែរនៅសម័យខ្មែរក្រហមពេលចប់សុំអនុគ្រោះឲ្យបងទៅស្ដាប់ឡើងវិញប្រហែលជាខ្ទង់10នាទីដើមម៉ោងដែលខ្ញុំបាននិយាយអំពីការឧទ្ទិសកុសលផងលាយជាមួយនឹងនរណាសម្រាប់ខ្មែរនៅសម័យខ្មែរក្រហមផងតែអញ្ចេះគាត់បច្ចៈតែរឿងមួយទៅណាថាពេលស្ដាប់នរណាក៏ដោយស្ដាប់នរណាក៏ដោយកុំស្ដាប់ហើយជឿបកគលនោះឬក៏ម៉ៃថាបកគលនោះអាក្រក់មិនត្រឹមត្រូវព្យាយាមស្ដាប់ដោយបើកចិត្ត
ដោយចិត្តត្រជាក់យកអ្វីដែលយើងបានលឺយកមកគិតគូរពិចារណាវិភាគវិញ្ញាទៅថ្លឹងថ្លែងទៅក៏ប៉ុន្តែអញ្ចេះតើបុគ្គលនោះយកបុគ្គលជាធំយកបទពិសោធន៍ផ្ទាល់ខ្លួនជាធំយកបាក់របស់ខ្លួនជាធំយកជាតិកម្ពុជាមួយជាធំឬក៏យកច្បាប់ដែលបង្កើតឡើងដោយពិភពលោកមួយជាធំតែប៉ុណ្្នឹងទេណាហ្នឹងហើយអញ្ចឹងបង Fred កាំង Fred កាំងអរគុណណាអរគុណណាហើយហើយសុខសប្បាយជាទីបងក៏លោកលោកពូកងសម្បូរដែរលោកលោកពូឬក៏អ្នកមីងទេគេដាក់ profile ស្រីដាក់កងសម្បូរណាសុំទូផងខ្ញុំហៅអ៊ំសិនចុះថ្ងៃមុនដូចជាបានបច្ចាក់ម្ដងហើយហៅមីងប៉ុន្តែអ្នកមីងអ៊ីវទេសេងអ៊ីវទេអូខេហើយបងច័ន្ទសរិទ្ធអត់អីទេពួកយើងមិនបានគិតថាវាជាការលះបង់ទៀតណាបងបងបានតែសេថាបងអូនទាំងពីរនឹងបងបងសរសើរថាមានទឹកចិត្តមោះមុតរបស់ពួកយើងសូមសរសើរហើយមានឃ្លាមួយទៀតតែបងគាត់បងម្នាក់ទៀតថាពួកយើងលះបង់ពួកយើងអត់បានគិតថាខ្លួនឯងកំពុងលះបង់ទេបងប៉ុន្តែជាកតបៈកិច្ចក្នុងនាមជាជនជាតិខ្មួយជាជនជាតិខ្មែរពួកខ្ញុំមិនត្រូវរំលងគុណអ្នកដែលបានស្លាប់ទេអញ្ចឹងបានវីដេអូថ្ងៃនេះគឺជាវីដេអូឧទ្ទិសកុសលទេឧទ្ទិសកុសលថាបើគ្មានយុត្តិធម៌បើគ្មានយុត្តិធម៌តើមានសន្តិភាពដែរអញ្ចឹងយើងត្រូវចង់ឆ្លើយថាបើកម្ពុជាមិនទាន់មានយុត្តិធម៌ទេតើមានសន្តិភាពមកពីណាលុះត្រាតែយើងសួរសិនថាអ្វីទៅហៅថាយុត្តិធម៌សម្រាប់ប្រទេសកម្ពុជានិងប្រជាជាតិខ្មែរឬក៏ខ្ញុំហៅថាមនុស្សដែលរស់នៅចន្លោះមេឃនិងដីកម្ពុជាដែលមានយេថាសណ្ឋានឥឡូវនឹងគាត់ទៅនៅស្រុកគេហើយអញ្ចឹងយើងអាចយកអង្គរឹងយកមកធ្វើការពិចារណាយកមកធ្វើការពិចារណាយុត្តិធម៌គឺជាពាក្យបាលីសំស្ក្រឹតបកមកថាហេតុហើយនឹងផលគឺឆ្លោះគ្នាឧទាហរណ៍មានអ្នកសួរថាតើសម័យខ្មែរក្រហម7579នោណាសម្រាប់ខ្មែរមានអ្នកខ្លះថាគឺខ្មែរសម្រាប់ខ្មែរមានអ្នកខ្លះថាយួនឆ្លៀនពៀនមកសម្រាប់ខ្មែរមានអ្នកខ្លះថាយួនហើយនឹងចិនគឺឆ្លៀនពៀនមកសម្រាប់ខ្មែរមានអ្នកខ្លះទៀតថាមានការលូកដៃផ្ទៃក្នុងពីថៃពីយួនពីសៀមពីចិនពីសូវៀតពីអាមេរិកាំងមកសម្រាប់ខ្មែរមានអ្នកខ្លះថាទៀតថាមកពីខ្មែរកាន់និន្នាការនយោបាយផ្សេងគ្នាក៏សម្រាប់គ្នាទៅមានអ្នកខ្លះថាមានអ្នកខ្លះថាហើយនឹងមានអ្នកខ្លះថាតែអញ្ចេះការពុតគឺជាការពុតហើយការពុតមានតែមួយទេការពុតមានតែមួយគត់មិនអាចមានពីរទេឧទាហរណ៍ថាសម័យស្មែក្រហមពី75ដល់79បើការពុតនឹងយួនគឺសម្រាប់ខ្មែរគឺយួនសម្រាប់ខ្មែរតែការពុតតែមួយនឹងឯងនរណាចង់និយាយថាចិនសម្រាប់ខ្មែរនរណានិយាយថាអាមេរិកាំងសម្រាប់ខ្មែរក៏វាអត់ពុតដែរកុហកទាំងអស់តែបើការពុតថាយួនហើយនឹងចិនហើយនៅអាមេរិកកាំងហើយនៅសៀមជាអ្នកសម្រាប់ខ្មែរគឺប្រកាសជាពួកនឹងសម្រាប់ប្រនាមការពិតមួយអាដូចអានឹងឧទាហរណ៍ដូចគ្នាឧទាហរណ៍ថាបើខ្មែរក្រហមគឺពលពតអៀងសេរីជាអ្នកសម្រាប់គឺការពិតមានតែមួយនឹងឯងគឺពលពតអៀងសេរីគេសម្រាប់ជាអ្នកសម្រាប់ខ្មែរវាមានតែមួយនឹងឯង
តែបើសិនបើការពិតគឺអីគេពលពតអ៊ីនសេរីខៀវសំផនពួកវៀតកុងវៀតមីងពួករដ្ឋកោយួនខាងត្បូងពួកអាមេរិកកាំងពួកយួនពួកសូវៀតពួកចិនពួកសៀមមកសម្លាប់ខ្មែរអាហ្នឹងការពិតមានតែមួយហ្នឹងឯងវិញតែលតែលអាណាពួកខ្មែរក្រហមថាពួកពលពតអ៊ីនសេរីខៀវសំផនចោទថាយួនដល់ពេលពួក7មករាចោទថាចិនហើយនឹងខ្មែរក្រហមមកដល់ទៅពួកលន់ណុលពួកអ៊ូនហ៊ុននហ៊ុននឹងពួកអ៊ីឃីវសំផនពួកអ្នកដទៃទៀតចោទថាមានចិនមានយួនមានអាមេរិកកាំងមានអីចូលក្នុងនោះទាំងអស់មួយណាកាពតមួយណាកាពតអញ្ចឹងយុទ្ធធរបានន័យថាអីបានន័យថាផលកើតចេញមកពីហេតុមិនមែនផលកើតចេញមកពីអត់ហេតុទេអត់ហេតុអាណាកើតផលចេញបើអត់ហេតុវិញក៏មានផលហើយចុះបើហេតុគឺយួនហើយនឹងចិនឆ្លោះគ្នាហេតុគឺអាមេរិកកាំងយួនចិនសូវៀតឆ្លោះគ្នាស្រាប់តែពេលផលឃើញខ្មែរសម្រាប់ខ្មែរជំនុំជារាយុទ្ធធរបានន័យថាហេតុហើយនឹងផលវាត្រូវគ្នាសូមបញ្ជាក់ជាការរំលឹកវីដេអូថ្ងៃនេះគឺជាវីដេអូឧទ្ទិសកុសលដល់ពូជសាសន៍ខ្មែរចាមចរាយស្អុយក្រឹងទំពូនភ្នងជងកែចក់គុយវ៉ែតជនជាតិដើមភាគតិចជនជាតិភាគតិចដតីរួមទាំងយួនចិននិងជនជាតិកូនកាត់យួនចិនដតីទៀតដែលកើតចន្លោះមេដីកម្ពុជាពួកយើងធ្វើវីដេអូឧទ្ទិសកុសលថ្ងៃនេះហើយក៏ជាទិវាប្រារព្ធទិវាសន្តិភាពពិភពលោកថ្ងៃនេះគឺជាទិវាសន្តិភាពពិភពលោកដែលទទួលស្គាល់ដោយអង្គការសហប្រជាជាតិចឹងមិនមែនតែសកខ្មែរទេប្រារព្ធទិវាសន្តិភាពពិភពលោកតែខ្ញុំយកបើគ្មានយុត្តិធម៌គឺគ្មានសន្តិភាពទេនេះគឺជាប្រធានបទដែលយើងត្រូវកាន់ប្រកាន់ភ្ជាប់អញ្ចឹងនេះគឺជាវីដេអូឧទ្ទិសកុសលហើយសូមឲ្យប្រលឹងវិញ្ញាណខណ្ឌខ្មែរទាំងឡាយណាដែលមិនទាន់ទទួលបានយុត្តិធម៌មានសង្ឃឹមចោះថាពួកយើងអត់បានបោះបង់នៅអ្វីដែលអ្នកបានកសាងទុកឲ្យពួកខ្ញុំទេអត់បានបោះបង់ទេគ្រប់វិនាទីដែលពួកខ្ញុំបើកភ្នែកគឺពួកយើងបានយកព្រលឹងនេះព្រលឹងដែលអ្នកបានបង្កើតដែលអ្នកបានចារឹកទុកគឺក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះព្រលឹងអ្នកកសាងអង្គរវត្តគឺឆ្លាក់នៅលើផ្ទាំងប្រាសាទនឹងដុំថ្មមួយដុំនៅលើផ្ទាំងប្រាសាទព្រលឹងនោះគេហៅថាព្រលឹងអច្ឆរិយៈគឺយកថ្មធ្វើជាគោលទោះបីជាគ្មានរូបភាពអីក៏ដុំថ្មបន្តលើគ្នាបង្ហាញនៅអំណាចនៃព្រលឹងយើងអាចស្ងើចសរសើរអ្នកកសាងប្រាសាទអង្គរវត្តប៉ុន្តែកុំភ្លេចសៀវភៅនេះក្រាស់ជាងហើយធ្ងន់ជាងប្រាសាទអង្គរវត្តហេតុអីអង្គរវត្តកសាងដោយមហាអំណាចអាណាចក្រខ្មែរកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសគឺកសាងដោយមហាអំណាចមួយផែនដីសន្យាការពារព្រំដែនបូរណភាពការពារអធិបតេយ្យនយោបាយក្នុងនិងក្រៅប្រទេសការពារឯករាជ្យការពារអភិក្រិតភាពការពារឯកភាពជាតិជាពិសេសបានចារឹកទុកអំពីបណ្ដាគោលការណ៍ក្នុងការ
ការពៀននៅសិទ្ធិសេរីភាពនិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាគឺជាយន្តការដ៏សំខាន់ដែលមហាអំណាចមួយផែនដីមកសន្យាទាំងអស់គ្នានៅក្នុងកិច្ចព្រមព្រៀងនេះបងសុខុនលឹមអរគុណសម្រាប់ការចូលរួមជាមួយយើងបងសុភ័ណ្ឌលឹមសំទុះចូលរួមជាមួយយើងថ្ងៃនេះបងសៃហាសវណ្ណភូមិសុខសប្បាយបងអញ្ចឹងពីដែលយើងនិយាយអំពីយុត្តិធម៌សម្រាប់ពុសាសនិងជាតិសាសន៍ខ្មែរតើយុត្តិធម៌អីយុត្តិធម៌អីចំណុចទី1គឺយុត្តិធម៌ទឹកដីតើកម្ពុជាដែលត្រូវបានគេប្លន់បូរណភាពព្រំដែនទឹកគោកអាកាសរាប់រយឆ្នាំតាំងពីបែកបាក់សម័យអង្គរជាពិសេសក្រោយបែកបាក់បន្ទាយលង្វែកយើងបាត់បង់ប្រទេសខ្លួនឯងរាប់រយឆ្នាំរហូតដល់សៀមបានចាត់ទុកថាប្រាសាទអង្គរវត្តជារបស់ខ្លួនពីពួកគេគ្រប់គ្រងប្រទេសយើងប្រមាណជា300ឆ្នាំ300ឆ្នាំមុននឹងបារាំងចូលមក1800គេគ្រប់គ្រងតាំងពី1500ចុងឆ្នាំ1500រហូតដល់ឆ្នាំ1800ជិត300ឆ្នាំយុត្តិធម៌ទឹកដីបើយើងមិននិយាយរហូតដល់ឆ្នាំ1953ក៏យើងទៅតែនិយាយក្រោយ1953រហូតដល់បច្ចុប្បន្នដែរបើយើងមិនអាចនិយាយ1953ដល់ឆ្នាំ1900ដល់ឆ្នាំ2018យ៉ាងហោចក៏យើងត្រូវនិយាយអំពីយុត្តិធម៌នៅថ្ងៃ23តុលា1991ដែរជន់រួមជាតិជន់រួមទឹកដីជន់រួមភាសាជាទីគោរពឃើញភ្នែកខ្ញុំមើលទៅលើរហូតពោះធម្មតាកាមេរ៉ាដាក់ទូរស័ព្ទខ្ញុំនៅខាងលើដល់ទៅពេលដាក់ទូរស័ព្ទរបស់សុភាកាមេរ៉ានៅខាងក្រោមអញ្ចឹងខ្ញុំឃើញភ្នែកខ្លួនឯងឆ្លើឡើងលើសុំទោសផងណាសង្ឃឹមថាមិនប្រកាន់ ឃើញភ្នែកឡើងលើចុះក្រោមអីអ្វីហៅថាយុត្តិធម៌បូរណភាពយុត្តិធម៌បូរណភាពអ្វីដែលបរទេសនៅក្បែរខាងយើងសៀមលាវហើយនឹងយួនបានចុះកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23ដុល្លារ91នេះសន្យាសន្យាខ្លួនឯងពួកគាត់ជាអ្នកសន្យាទេតើថាពួកគាត់សន្យាថានឹងដកកងកម្លាំងយោធាជំនួយយោធាចេញពីប្រទេសកម្ពុជាដើម្បីឲ្យកម្ពុជាឯករាជ្យហើយនៅពេលដែលពួកគេដកកងកម្លាំងយោធាជំនួយយោធាចេញពីស្រុកខ្មែរពួកគេឯករាជ្យតែសំទុះខ្មែរឯករាជ្យគឺពួកគេធានានឹងប្រគល់នៅបូរណភាពដែនដីគឺទឹកដីគោកអាកាសរបស់ខ្មែរព្រំដែនទឹកគោកអាកាសរបស់ខ្មែរមកឲ្យខ្មែរវិញគឺរបស់ទាំងឡាយណាដែលគេដណ្ដើមដោយខុសច្បាប់ដណ្ដើមទៅដោយខុសច្បាប់គណៈបកមួយសន្យាជាមួយយួនកាត់អីខ្លះគណៈបកមួយសន្យាជាមួយសៀមកាត់អីខ្លះគណៈបកមួយសន្យាជាមួយលាវទៅជែករឿងអីខ្លះគឺឲ្យតែខុសច្បាប់ខុសច្បាប់បានន័យថាយ៉ាងម៉េចមិនមែនជាកិច្ចព្រមព្រៀងរវាងប្រទេសនិងប្រទេសទេគឺជាកិច្ចព្រមព្រៀងរវាងបកមួយជាមួយនឹងបរទេសក្បែរខាងខ្មែរហើយ
បរទេសក្បែរខាងនោះថាបើជួយភៀកគីគណៈបកនយោបាយនឹងវាយឈ្នះសង្គ្រាមគឺគណៈបកនេះបានដឹកនាំប្រទេសនឹងកាត់ព្រំដែនទឹកគោអាកាសនោះឬក៏កាត់អ្វីមួយយ៉ាងនោះឬក៏កាត់ស្អីគេមិនដឹងទេឲ្យទៅបរទេសនោះតាមការសន្យាអានឹងគេហៅថាជាកិច្ចព្រមព្រៀងនិងសន្ធិសញ្ញាខុសច្បាប់ហើយរាប់ខ្លួនឯងខ្ញុំមិនមានបច្ចេកទេសខ្ញុំមិនមែនជាអ្នកជំនាញរឿងព្រំដែនទេតែខ្ញុំគ្រាន់តែបញ្ជាក់ថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះគឺទាមទារយុត្តិធម៌ព្រំដែននិងឯករាជ្យឲ្យខ្មែរនេះគឺជាយុត្តិធម៌និងឯករាជ្យដែលពួកខ្ញុំកំពុងនិយាយយុត្តិធម៌នឹងឯករាជ្យមិនទាន់ចប់ទេយុត្តិធម៌ប្រជាពលរដ្ឋមួយទៀតកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសបើអ្នកទាំងអស់គ្នាមិនអាចរកយុត្តិធម៌1975-79ឲ្យខ្មែរទេត្រូវតែរកយុត្តិធម៌ឲ្យខ្មែរដែលបានសរសេរទុកក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23 ដុល្លារ 91ដឹងយុត្តិធម៌អីទេហេតុយុទ្ធសាស្ត្រគឺហេតុហើយនឹងផលវាស៊ីមេត្រីគ្នាវាឆ្លោះគ្នាហេតុអីគេបងខ្មែរអង្គរហេតុគេសន្យាថាភាគីហត្ថលេខីទាំងអស់សន្យាថាបង្កើតយន្តការការពារសិទ្ធិមនុស្សនៅកម្ពុជាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះសរសេរជាគន្លឹះយុទ្ធសាស្ត្រក្នុងការផ្សព្វផ្សាយអំពីសិទ្ធិមនុស្សគោរពសិទ្ធិមនុស្សការពារសិទ្ធិមនុស្សនិងបំពេញនៅសិទ្ធិមនុស្សនៅអវ័យដែលខ្មែរខ្វះខាតនេះគេហៅថាយុត្តិធម៌អ្នកឯងជាអ្នកស្អីមិនក៏មិនអនុវត្តឲ្យបានត្រឹមត្រង់បងដិនសេម៉ាតើយើងអាចទៀមទាដីដែលបាត់បង់ក្រោយកិច្ចព្រមព្រៀងសន្តិភាពកូនប្រទេសបានវិញដែរឬទេខ្ញុំអត់ទាន់និយាយប្រធានបទនេះទេតែខ្ញុំនឹងព្យាយាមឆ្លើយណាបងថ្ងៃនេះគឺនិយាយថាបើគ្មានយុត្តិធម៌ទេតើមានសន្តិភាពមកពីណាអញ្ចឹងខ្ញុំកំពុងនិយាយរឿងយុត្តិធម៌សិនបើយើងសរសេរថាការពារគោរពផ្សព្វផ្សាយបំពេញសិទ្ធនិងសេរីភាពឲ្យពលរដ្ឋខ្មែរធ្វើហើយរនៅហើយចោះស្រលឯងមើលថ្ងៃហ្នឹងឃើញសិទ្ធនោះសម្រាប់ស្រលឯងកំពុងនិយាយ Facebook ហ្នឹងអាហ្នឹងមកហើយកែសិទ្ធនោះហ្នឹងហ្នឹងណែស្ដាប់ខ្ញុំកំពុងនិយាយអំពីយន្តការការពារសិទ្ធមនុស្សយន្តការការពារសិទ្ធនោះបានយ៉ាងម៉េចខ្ញុំសួរលេងលេងពីសំណួរចាស់សំណួរទី1តើមានវេទិកាសាធារណៈឲ្យប្រជាពលរដ្ឋប្រើប្រាស់សិទ្ធិនិងសេរីភាពរបស់ខ្លួនក្នុងការចូលរួមសួរសំណួរជីករឹសជីកគល់ជាមួយនឹងតំណាងរាស្ត្រឬក៏សមាជិកសភាដែលបានជាប់ឆ្នោតក្នុងរយៈពេលតាមអាណត្តិកន្លងមកដែរឬទេតើពលរដ្ឋបានប្រើប្រាស់សិទ្ធិជាប្រជាពលរដ្ឋជាមួយនឹងតំណាងរបស់ខ្លួនដែលខ្លួនបានបោះឆ្នោតតាមរយៈគណៈបកនយោបាយដែលទៅអង្គុយធ្វើការងារប្រាំអាណត្តិក្នុងសភាជាតិដែរឬទេ
បើធ្វើស្រុននឹងទៅចូលរួមលើកដៃសួររហូតដល់ឃ្លៀកសឹកសឹកឃ្លៀកបើថាឃ្លៀកស្រុនស្អុយនឹងទៅពឹងបងផាតនាឲ្យទីងលេលៀបឃ្លៀកពីថៃកុំឲ្យលើកដៃញឹកពេកវាធំក្នុងឃ្លៀកវាក់គេណោះបងណាទីញាដៃជោទីញាដៃជោវាលើកគេនោះយើងបងលើកចឹងមានដៃលើកយោហ្មងមិញលឺសូតាទីញាដៃជោយកមកកោសឃ្លៀកឲ្យណានេះហូអញក៏លឺសូតាដៃលឺសូតាដៃជោហ្នឹងគឺភ័យហ្មងទីជំនុំជារាសំនួរលេងលេងទី2តើប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសបានចូលរួមធ្វើនយោបាយជាមួយគណៈបកនយោបាយជាមួយគយជោបជាមួយគណៈកម្មការភូមិឃុំសង្កាត់ស្រុកខេត្តខណ្ឌដោយតម្លាភាពដោយគណនេយ្យភាពបានប្រមាណ10ប្រមាណ100ប្រមាណ10000ប៉ុន្មានសែនដងចាំរួចមើលកែលូគេមើលចាំសួរគេផងគេបាត់ម៉ោងប្រមាណពោះនៅនេះនៅក្រៅក្រុងបច្ច័កឡើងវិញចឹងអត់ដឹងថាគេនឹងគេបាត់ម៉ោងប្រមាណទេឲ្យសួរហើយចុះអញ្ចឹងនេះគឺគ្រាន់តែជាឧទាហរណ៍ទេណាអត់បានទៅចាក់ទៅបុករុកអីទេអត់មានទេគាត់តែចង់បញ្ជាក់អំពីអ្វីទៅហៅថាយុត្តិធម៌យុត្តិធម៌គឺប្រជាពលរដ្ឋបញ្ជាក់ឡើងវិញបើមិនផ្ដល់យុត្តិធម៌ឲ្យពលរដ្ឋខ្មែរចន្លោះឆ្នាំ1975 1979ទេក៏ត្រូវតែផ្ដល់យុត្តិធម៌ដែលពួកគេបានសន្យានៅថ្ងៃទី23តុលា91ខាងនឹងបង្កើតយន្តការលទ្ធិប្រជាធិបតេយ្យបង្កើតនៅយន្តការធានាការអនុវត្តក្នុងការការពារសិទ្ធិនិងសេរីភាពប្រជាពលរដ្ឋខ្មែរបាត់ម៉ោង7បាត់ម៉ោង7ឥឡូវបន្តិចទៀតឈប់នៅសល់នៅសល់កន្លះម៉ោងជាងថ្ងៃនេះប្រហែលជាពួកខ្ញុំអាចចាប់ម៉ោង7ហើយណាជំនុំជាតិណាពីព្រោះពួកខ្ញុំនៅក្រៅក្រុងអញ្ចឹងគេបិទម៉ោង7ពួកយើងត្រូវតែចេញទៅហើយបន្តសិននៅសល់ពេលកន្លះម៉ោងដែរចង់បានយុត្តិធម៌តើកម្ពុជាត្រូវការកាត់ទោសឧក្រិដ្ឋកម្មដែលកើតមុន23តុលា91ឬក៏ត្រូវការអនុវត្តកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសប្រធានបទថ្ងៃនេះគឺសំខាន់កន្លែងថាបើគ្មានយុត្តិធម៌ទេតើនិយាយសន្តិភាពបានន័យថាយ៉ាងម៉េចបើគ្មានយុត្តិធម៌បើគ្មានយុត្តិធម៌បានន័យថាអំពើអយុត្តិធម៌នៅតែកើតឡើងហើយបើអំពើអយុត្តិធម៌កើតឡើងមានសន្តិភាពមកពីណាមិនចឹងអេះមិនចឹងអេះបើគ្មានយុត្តិធម៌គ្មានទេសន្តិភាពអាយចាតើយុទ្ធធម៌អាចរកបានទេបើចង់ដឹងតើនរណាកាត់ទោសឧក្រិដ្ឋកម្មដែលកើតឡើងទោះសវត្ស70 80និង90ចន្លោះពីឆ្នាំ1970រហូតដល់ឆ្នាំ1990ខ្មែរបាត់បង់ព្រំដែនខ្មែរបាត់បង់ឯករាជ្យខ្មែរស្លាប់រាប់លានវាន់លាន
ប្រាប់មកថាយុត្តិធម៌សម្រាប់ពូជសាសន៍ខ្មែរនៅកន្លែងណាមិនមែនរាប់តែអ្នកស្លាប់ទេណាសូមបញ្ជាក់មែនគេលួចស្បែកជើងខ្ញុំរកយុត្តិធម៌ដល់តែខ្ញុំស្លាប់សិនចាំគេរកយុត្តិធម៌ឲ្យណាគឺយុត្តិធម៌ដែលខ្ញុំបាត់ស្បែកជើងគេលួចទូរស័ព្ទគេលួចម៉ូតូរបស់ខ្ញុំគឺយុត្តិធម៌ដែលខ្ញុំបាត់ម៉ូតូបាត់ទូរស័ព្ទឥឡូវអ្នកដែលសល់ជីវិតក្រោយ93ក្រោយ91ក៏ត្រូវការយុត្តិធម៌ដែរបើគ្មានយុត្តិធម៌តើមានសន្តិភាពមកពីណាឥឡូវខ្ញុំនឹងឆ្លើយអំពីយុត្តិធម៌នៅក្នុងការបើកាត់ទោសអุกតកម្មមុន91តែសូមឲ្យសុភានិយាយថាចោះបើអនុវត្តកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសតើមានយុត្តិធម៌សម្រាប់ខ្មែរដែរឬទេបើមានតើធ្វើយ៉ាងម៉េចបើមិនមានហេតុអីមានអីសម្រាប់ការអនុវត្តនៅកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសមើលឃើញថាវាគឺជាការបង្កើតនៅយុត្តិធម៌សម្រាប់ខ្មែរបើទោះបីជានៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនៅក្នុងអបសម្ព័ន្ធ5ចំណុចទី2ខាងចុងនេះបានបញ្ជាក់អំពីការមិនកាត់ទោសឧក្រិដ្ឋកម្មដែលបានកើតឡើងនៅអតីតកាលឬក៏មិនបង្កើតតឡាការដើម្បីកាត់ទោសឧក្រិដ្ឋកម្មនៅអតីតកាលក៏ពិតមែនក៏ប៉ុន្តែចំណុចផ្សេងគឺជាការបង្កើតយុត្តិធម៌សម្រាប់ខ្មែរហើយនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសក្រៅពីការដកនៅការមិនកាត់ទោសក្រិតកម្មដែលបានកាត់ឡើងនៅអតីតកាលយើងទៅមើលកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសកិច្ចព្រមព្រៀងចុងក្រោយដែលជាកិច្ចព្រមព្រៀងដែលមហាអំណាចទាំង5បានព្រមព្រៀងគ្នានៅក្នុងការបញ្ចប់សង្គ្រាមនៅក្នុងស្រុកខ្មែរមហាអំណាចទាំង5បានសួរទៅប្រទេសជិតខាងរបស់ខ្មែរវៀតណាមឡាវថៃថាតើខ្លួនព្រមបញ្ចប់សង្គ្រាមខ្លួនព្រមសញ្ញានៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសទេហើយមហាអំណាចពេលហ្នឹងចាប់ផ្ដើមព្រមព្រៀងគ្នានៅក្នុងកិច្ចព្រមព្រៀងចុងក្រោយនោះគឺបានរួមគ្នានៅក្នុងការបង្កើតកិច្ចព្រមព្រៀងទាំង3ដែលកិច្ចព្រមព្រៀងស្ដីពីដំណោះស្រាយនយោបាយរួមមួយនៃចំនួនកម្ពុជាមាន9ភាគហើយនិង5ឧបសម្ព័ន្ធហើយកិច្ចព្រមព្រៀងស្ដីអំពីការការពារអធិបតេយ្យភាពបូរណភាពឯករាជ្យឯកភាពជាតិខ្មែរកិច្ចព្រមព្រៀងស្ដីអំពីការស្ដារនិងការកសាងប្រទេសកម្ពុជាឡើងវិញមាន3កិច្ចព្រមព្រៀងនេះគឺមហាអំណាចបានដើរសួរប្រទេសជាតិខាងរបស់ខ្មែរមាននៅការឲ្យបារាំងហើយនិងឥណ្ឌូនេស៊ីជាសហប្រធានរៀបចំនៅក្នុងសន្និសីទទីក្រុងប៉ារីសដើម្បីជួយជែកគ្នាដើម្បីហៅប្រទេសឬក៏ហៅភាគីដែលពាក់ព័ន្ធផ្ទាល់នឹងប្រយោលនៅក្នុងអំពើអយុត្តិធម៌របស់ខ្មែរការកាប់សម្លាប់លក្ខណៈនោះប្រមូលគ្នាថាតើពួកគេព្រមសញ្ញានៅក្នុងកិច្ចព្រមព្រៀងទាំង3នេះដែរឬទេអញ្ចឹងបានន័យថានៅក្នុងកិច្ចព្រមនៅក្នុងសន្និសីទលើកទី1មានការប្រជុំមានការចែករំលែកមានការពិភាក្សាក្រុមបែងចែកលក្ខណៈនៅក្នុងការធ្វើការងារទាំងអស់នោះហើយនឹងមានរហូតដល់កិច្ចព្រមសន្និសីទលើកទី2ថែមទៀតសន្និសីទលើកទី2រហូតដល់ថ្ងៃ23តុលា1991នេះគឺជាថ្ងៃដែលសញ្ញាទាំងអស់ដែលភាគីបានព្រមព្រៀងទាំងអស់គ្នានឹងអញ្ចឹងមិនន័យថាឆ្លងកាត់តាមកិច្ចព្រមព្រៀងចុងក្រោយនេះធ្វើឲ្យយើងជាជាតិសាសន៍ខ្មែរមួយថាផ្ដល់យុត្តិធម៌ដល់ជាតិមួយទាំងមូលតាមរយៈកិច្ចព្រមព្រៀងតាមរយៈច្បាប់មានជាការផ្ដល់យុត្តិធម៌ការបង្កើតយុត្តិធម៌ត្រឹមតែការដែលបាក់អង្គថាបង្កើតយុត្តិធម៌ឬក៏បរទេសណាមួយបើថាយើងដឹកនាំតាម
ប្រជាធិបតេយ្យតាមបែបសេរីបរទេសសេរីមកគ្រប់គ្រងថានោះប្រជាធិបតេយ្យនោះស្រីហើយបង្កើតយុត្តិធម៌ទេប៉ុន្តែការបង្កើតយុត្តិធម៌នៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះគឺជាកិច្ចព្រមព្រៀងអន្តរជាតិជាកិច្ចព្រមព្រៀងសាធារណៈដែលមានការតម្កល់ទុកឯកសារដើមនៅបារាំងហើយនៅឥណ្ឌូនេស៊ីហើយប្រទេសនីមួយនីមួយដែលបានសញ្ញាគឺក្នុងនាមជារដ្ឋឬក៏ក្នុងនាមជាប្រទេសបានន័យថាទោះបីជាប្រទេសនឹងបានផ្ដោតនៅរបបប្រទេសនោះមានការផ្លាស់ប្ដូរនៅរចនាសម្ព័ន្ធនៃការដឹកនាំឬក៏របបនៃការដឹកនាំយ៉ាងណាក៏ដោយក៏ពួកគេនៅតែមានកាតព្វកិច្ចនិងមានតួនាទីនៅក្នុងការអនុវត្តកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសអញ្ចឹងសម្រាប់ការដែលមានកិច្ចព្រមព្រៀងចុងក្រោយក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះជាលេលាអសរដែលធ្វើឲ្យយើងមានទំនុកចិត្តធ្វើឲ្យយើងជាជាតិសាសន៍មួយថាយុត្តិធម៌សន្តិភាពសម្រាប់ខ្មែរនេះកុំគ្រាន់តែនិយាយដោយមាត់ទៅទេកុំគ្រាន់តែមានការអះអាងឬក៏កុំគ្រាន់តែអួតប៉ុន្តែនៅក្នុងកិច្ចព្រមព្រៀងមួយដែលសញ្ញាចេញពីរដ្ឋនីមួយនីមួយហើយមានការធានាទៀតហើយកិច្ចព្រមព្រៀងនេះអាចបានស្លាប់បាត់បង់ជីវិតកិច្ចព្រមព្រៀងនេះมันបានអស់សុពលភាពទៀតចឹងមិនន័យថាដរាបណាយើងធ្វើឲ្យកិច្ចព្រមព្រៀងនេះអនុវត្តយុត្តិធម៌នោះហើយគឺជាយុត្តិធម៌សម្រាប់ជាតិសាសន៍មួយទាំងមូលយើងទៅមើលយុត្តិធម៌ដែលមាននៅក្នុងកិច្ចព្រមព្រៀងស្ដីពីដំណោះស្រាយនយោបាយរួមមួយនៃចំនួនកម្ពុជានៅក្នុង5ឧបសម្ព័ន្ធបូកនឹង9ភាគដែលមានតាំងពីអន្តជារដ្ឋាភិបាលបណ្ដោះអាសន្ននៅក្នុងការជួយដឹកនាំប្រទេសមានតាំងពីការដកកងកម្លាំងការឈប់បាញ់ហើយនឹងវិធានការពាក់ព័ន្ធលែងឲ្យបរទេសទាំងអស់នឹងគឺឧបត្ថម្ភនៅជំនួយយោធាកងកម្លាំងសម្ភារៈឬក៏ទីប្រឹក្សាយោធាដែលនាំឲ្យមាននៅការបង្កើតសង្គ្រាមដល់ស្រុកខ្មែរហើយយកស្រុកខ្មែរគឺជាទីតាំងនៅក្នុងការចាប់ហែកនយោបាយទាំងអស់នឹងទេមានការរៀបចំការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវដែលបញ្ជាក់ថាពលរដ្ឋគឺជាអ្នកសម្រេចជោគវាសនាអនាគតនយោបាយរបស់ខ្លួនរើសអ្នកដឹកនាំរបស់ខ្លួនចូលរួមធ្វើនយោបាយលេងដាច់ខាតដែលបរទេសគឺជាអ្នកលើកអ្នកដឹកនាំនយោបាយឬក៏ជួយផ្សំគុំអ្នកដឹកនាំនយោបាយហើយគឺពលរដ្ឋរៀបចំតាមយន្តការប្រជាធិបតេយ្យតាមរយៈការបោះឆ្នោតហើយនឹងពលរដ្ឋចូលរួមធ្វើនយោបាយហើយនឹងមានការគោរពសិទ្ធិសេរីភាពនៅក្នុងការដែលឲ្យប្រជាពលរដ្ឋអាចត្រឡប់ទីកន្លែងដើមវិញគោរពសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋហើយសិទ្ធិហើយនឹងសេរីភាពនេះគឺបានចារឹកទុកនៅក្នុងច្បាប់រដ្ឋធម្មនុញ្ញហើយនឹងមានការចារឹកទុកនៅក្នុងកតិកាសញ្ញាអនុសញ្ញាផ្សេងៗទៀតដែលខ្មែរចាប់បានអនុវត្តកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសគឺមាននៅកតិកាសញ្ញាអនុសញ្ញាដែលពពន់នឹងសិទ្ធិគឺត្រូវយកមកអនុវត្តទាំងអស់អញ្ចឹងខ្ញុំគិតថាឆ្លងកាត់ទាំង5ឧបសម្ព័ន្ធនេះហើយនៅឧបសម្ព័ន្ធចុងក្រោយគឺជាឧបសម្ព័ន្ធ5ស្ដីអំពីគោលការណ៍ថ្មីសម្រាប់ច្បាប់រដ្ឋធម្មនុញ្ញសុទ្ធតែយុត្តិធម៌ដែលត្រូវបានបង្កើតឡើងពលរដ្ឋមានពលរដ្ឋគឺជាម្ចាស់ជោគវាសនាអនាគតនយោបាយនោះគឺជាយុត្តិធម៌សម្រាប់ពលរដ្ឋហើយយើងមើលមុន91ពលរដ្ឋត្រូវបានកាប់សម្លាប់ពលរដ្ឋស្ថិតនៅក្នុងការដែលមិនដឹងខ្លួនសោះក៏ប៉ុន្តែមួយថ្ងៃរស់នៅដោយមានភាពភ័យខ្លាចឬក៏យើងជាមន្ត្រីរាជការសោះយើងគឺជាអ្នកថែរក្សាអសរសាស្ត្រអសរសិលជាអ្នកភូមិសាស្ត្រជាអ្នកនយោបាយសោះថាជាជនក្បត់ជាតិប៉ុន្តែត្រឡប់មកកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសពលរដ្ឋគឺជាអ្នករើសអ្នកដឹកនាំរបស់ខ្លួនតាមរយៈការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវពលរដ្ឋគឺត្រូវបានគោរពសិទ្ធិសេរីភាពសម្រាប់ខ្ញុំអានឹងហើយគឺជាយុត្តិធម៌សម្រាប់ពលរដ្ឋមួយនៅក្នុងប្រទេសមួយយុត្តិធម៌ទៅលើបូរណភាពទៅលើអធិបតេយ្យភាពដែលយើងមើលនៅក្នុងកិច្ចព្រមព្រៀងទី2ធំគឺកិច្ចព្រមព្រៀងស្អីពីការការពារនៅអធិបតេយ្យភាពបូរណភាពឯករាជ្យឯកភាពជាតិខ្មែរយុត្តិធម៌មួយដែលភាគីហត្ថលេខី
ត្រូវគោរពត្រូវការពារទៅលើអធិបតេយ្យភាពរបស់ខ្មែរទៅលើបូរណភាពរបស់ខ្មែរលេងរំលោភទៅលើបូរណភាពដែនដីរបស់ខ្មែរតាមអំពើចិត្តចង់មានចំនួនព្រំដែនក៏មានចំនួនទៅគឺលេងឲ្យមានកិច្ចព្រមព្រៀងគឺជាអាវកោះមួយរបស់ខ្មែរថាភាគីហត្ថលេខីទាំងអស់ត្រូវតែគោរពបូរណភាពរបស់ខ្មែរគោរពទៅលើអធិបតេយ្យភាពរបស់ខ្មែរគោរពទៅលើឯករាជ្យរបស់ខ្មែរមិនមែនជាការលូកដៃនៅក្នុងនយោបាយរបស់ខ្មែរទេអញ្ចឹងកិច្ចព្រមព្រៀងស្ដីអំពីការការពារអធិបតេយ្យភាពបូរណភាពឯករាជ្យឯកភាពជាតិខ្មែរគឺផ្ដល់យុត្តិធម៌សម្រាប់បូរណភាពសម្រាប់អធិបតេយ្យភាពហើយនឹងឯករាជ្យដល់ខ្មែរហើយនឹងកិច្ចព្រមព្រៀងស្ដីអំពីការស្ដារនិងការកសាងប្រទេសកម្ពុជាឡើងវិញផ្ដល់យុត្តិធម៌ផ្នែកសេដ្ឋកិច្ចផ្ដល់យុត្តិធម៌ផ្នែកសិទ្ធិមនុស្សដល់ខ្មែរហើយនៅក្នុងចំណុចទី3ការផ្ដល់ជំនួយជាអតិបរមារបស់ភាគីហត្ថលេខីឲ្យមកប្រទេសកម្ពុជានៅក្នុងការស្ដារនៅក្នុងការកសាងប្រទេសកម្ពុជាឡើងវិញដើម្បីធ្វើឲ្យពលរដ្ឋមានសេដ្ឋកិច្ចឯករាជ្យដើម្បីធ្វើឲ្យពលរដ្ឋមាននៅការគោរពសិទ្ធិសេរីភាពថែរក្សាបព្វធម៌សង្គមធម៌របស់ខ្លួនអញ្ចឹងចំណុចនេះយើងមើលឃើញថាគឺជាយុត្តិធម៌មួយដែលភាគីហត្ថលេខីទាំងអស់នោះគឺជាកូនបំណុលរបស់ខ្មែរផ្ដាល់សងត្រឡប់មកឲ្យវិញទោះបីជាមិនបានកាត់ទោសក្រិតកម្មតែបានកាត់ឡើងនៅអតីតកាលប៉ុន្តែពួកគេមិនបានរួចខ្លួនដើរចេញទៅដោយប្រងើយឯពួកគេនៅមានកាតព្វកិច្ចផ្ដាល់ជំនួយឧបត្ថម្ភជាកម្រិតអតិបរមាដល់ខ្មែរអញ្ចឹងហើយបានជាជំនួយជាអតិបរមាពីព្រោះការបង្កើតឧក្រិដ្ឋកម្មនៅអតីតកាលមិនដឹងសងយ៉ាងម៉េចអស់មានតែការផ្ដល់ជំនួយជាកម្រិតអតិបរមាបូកជាមួយកិច្ចព្រមព្រៀងមិនបានអស់សុពលភាពទៀតគឺភាគីហត្ថលេខីត្រូវតែគោរពនៅទួលនីតិហើយមានទួលនីតិនេះរហូតដល់ថ្ងៃណាមួយកិច្ចព្រមព្រៀងនេះបានជួបជុំគ្នាថារំលាយឬក៏បញ្ចប់ការអនុវត្តលក្ខណៈអញ្ចឹងមិនន័យថានោះគឺជាយុត្តិធម៌ដល់ជាតិសាសន៍ខ្មែរមួយនោះគឺជាយុត្តិធម៌ដល់ពលរដ្ឋទាំងអស់អញ្ចឹងយុត្តិធម៌ចេញពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសមានទាំងយុត្តិធម៌បូរណភាពមានទាំងយុត្តិធម៌សម្រាប់ពលរដ្ឋមានទាំងយុត្តិធម៌អធិបតេយ្យភាពខ្ញុំគិតថាវាគឺជាយុត្តិធម៌មួយដែលអាចពួកយើងពេញចិត្តនៅក្នុងការបន្តធ្វើឲ្យកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសអនុវត្តដើម្បីទទួលបានយុត្តិធម៌ទាំងអស់នោះហើយចង់កាត់ទោសឧក្រិដ្ឋជននិងសកម្មភាពឧក្រិដ្ឋកម្មរបស់ពួកអូក្រិដ្ឋជនដែលបានប្រព្រឹត្តប្រឆាំងនឹងមនុស្សជាតិនៅសង្គមខ្មែរដែលយល់សពក៏យល់សពមិនចេញផងកាត់ទោសអូក្រិដ្ឋកម្មឬក៏ពួកអូក្រិដ្ឋជនដែលបានប្រព្រឹត្តអូក្រិដ្ឋកម្មមុនមានការចរចាឆ្នាំ1989គុំដេកស្រមៃហេតុអីហេតុអីបានជាកាត់ទោសមិនបានចង់កាត់ទោសឆ្លើយសំណួរ4ចង់កាត់ទោសឧក្រិដ្ឋកម្មដែលបានកើតឡើងមុន1989-1990មុននឹងមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះសុំឆ្លើយសំណួរ4សំណួរទី1នរណាធ្វើសង្គ្រាមនៅកម្ពុជាមានអ្នកឆ្លើយហើយថាខ្មែរនិងខ្មែរមានអ្នកឆ្លើយហើយថាមានបរទេសនៅពីខាងក្រោយភាគីខ្មែរមានអ្នកឆ្លើយហើយថាមានចិនមានយួនមានអាមេរិកកាំងមានសៀមមានសូវៀត
ប៉ុន្តែចម្លើយរបស់ខ្ញុំដល់សាមញ្ញបំផុតនរណាធ្វើសង្គ្រាមនៅស្រុកខ្មែរត្រូវទៅសួរអគ្គលេខាធិការអង្គការសហប្រជាជាតិដែលបង្កើតយន្តការអង្គការសហប្រជាជាតិក្នុងការអនុវត្តកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនៅឆ្នាំ1991ក្រោយ23តុលា91រហូតដល់ខែកញ្ញាឆ្នាំ93ចង់កាត់ទោសគឺកាត់ទោសអគ្គលេខាធិការអង្គការសហប្រជាជាតិមុនគេហើយមិនក៏ទៅកាត់ទោសអគ្គលេខាធិការអង្គការសហប្រជាជាតិពីព្រោះកម្ពុជាជាសមាជិកអង្គការសហប្រជាជាតិនៅខែធ្នូឆ្នាំ1955បើឧក្រិដ្ឋកម្មស្លាប់មនុស្សរាប់លានវាមិនដែលអាណាធ្វើដល់អង្គការសហប្រជាជាតិមិនដឹងថាកម្ពុជាត្រូវបានមានអំពើទារុណកម្មសាហាវឃោឃៅប្រិយស័យព្រមឲ្យយួនខាងត្បូងយួនខាងជើងអាមេរិកកាំងចិនធ្វើសង្គ្រាមនៅឆ្នាំ1975ដាក់ទោសអគ្គលេខាធិការអង្គការសហប្រជាជាតិមុនគេតោះឥឡូវកាត់ទោសអគ្គលេខាធិការអង្គការសហប្រជាជាតិកើតទេតុលាការជាតុលាការអន្តរជាតិមានការសម្របសម្រួលពីអង្គការសហប្រជាជាតិតើដាក់ទោសអគ្គលេខាធិការអង្គការសហប្រជាជាតិរបៀបណារឿងអីដែលកម្ពុជាជាសមាជិកអចិន្ត្រៃយ៍ជាសមាជិកមិនអចិន្ត្រៃយ៍របស់អង្គការសហប្រជាជាតិមានកើអីមួយនៅក្នុងនឹងដែរខ្លួនឯងពេលដែលខ្មែរក្រហមចូលមកឬការរីឡាយចេញពីស្រុកខ្មែរដូចគ្នាដឹងតើមិនក៏មិនដឹងមិនក៏មិនដឹងមិនដែរកាត់ទូកើតទេមើលទៅអញ្ចឹងខ្ញុំនិយាយថាសុំតែដេកយល់សពក៏ដេកមិនកើតផងពីព្រោះតែកាត់ទូអកលិកាកាងកាវិតដែលជាមីប្រទេស193ប្រទេសនៅលើពិភពលោកកាត់ទូចង់កាត់ទូកាត់ទូនៅណាអូក្រិតកម្មអូក្រិតជនសួរសិននរណាជាអូក្រិតជនពលពតអៀងសារីខៀវសំផនមែនទេម៉ះនរណាជាអ្នកប្តឹងពលពតអៀងសារីខៀវសំផនឪរបស់ស្រូនអ្នកដែលប្តឹងខ្មែរក្រហមមុនគេគឺគណៈបកប្រជាជនកម្ពុជាអញ្ចឹងចង់កាត់ទោសឲ្យយុត្តិធម៌ត្រូវហៅដើមចោតនិងចុងចោតមកសួរទាំងអស់គ្នាដើមចោតគឺគណៈបកប្រជាជនកម្ពុជាចុងចោតគឺខ្មែរក្រហមពលពតអៀងសេរីកសិផលតុលាការខ្មែរក្រហមនោះនៅអង្គស្នួលគឺត្រូវតែហៅគណៈបកប្រជាជនកម្ពុជាទៅធ្វើជាដើមចោតក្នុងការចោតជាចំណោតដែលបានចោតថាខ្មែរក្រហមជាបុគ្គលជាក្រុមខុសខើតោះណែហៅតែគណៈបកប្រជាជនមួយអត់តន់អស់ទេត្រូវហៅអតីតសាធារណរដ្ឋលន់ណុលផងពីពោះខ្មែរក្រហមជាអ្នកកំទេចលន់ណុលត្រូវតែហៅណូអតីតអ្នកបំរើនៅសម័យលន់ណុលនោះនៅរស់ច្រើនណាស់ហៅគាត់មកសួរដែរពីព្រោះអ្នកបង្កើត7មករាចោទថាខ្មែរក្រហមជាអ្នកប្រព្រឹត្តបទឧក្រិដ្ឋអញ្ចឹងខ្មែរក្រហមដណ្ដើមអំណាចពីលន់ណុលទៅហៅលន់ណុលមកដែរហេលន់ណុលស្លាប់ហើយតែមានសេនាធិការរបស់សាធារណរដ្ឋនៅរស់ច្រើនណាស់ហៅមកអាហ្នឹងបើចង់កាត់ទោសកាត់ទ
ូអូណានៃកាត់ទូ3របបជាប់គ្នាហ្មងមិនដែរឈប់ឈប់ចាំតិចក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឧបសម្ព័ន្ធ2ឲ្យដកកងកម្លាំងយោធាជំនួយយោធាបរទេសគ្រប់ប្រភេទត្រូវឲ្យអ៊ុនតរាយការមកថាបរទេសដែលដកចេញពីស្រុកខ្មែរមានអ្នកណាខ្លះហៅពួកនោះមកកាត់ទូផងអ៊ុនតអើយហៅអាណាខ្លះដែលជាកងកម្លាំងយោធាជំនួយយោធាបរទេសអាកងកម្លាំងយោធាពួកដែលចូលមកជាទាហានតែអាជំនួយយោធានោះអានឹងគឺជាមេខ្លងនៃការផ្ដល់កងកម្លាំងយោធាជំនួយយោធាស្បៀងអាហារគ្រាប់បែកគ្រាប់រំសេះគ្រាប់ផ្លោគ្រាប់ផ្ទូរត់កោះកន្ទុំរួយកប៉ាល់មុជទឹកអីគ្រប់សពបែបយ៉ាងមកដល់ស្រុកខ្មែរដើម្បីទម្លាក់គ្រាប់បែកដើម្បីធ្វើសង្គ្រាមស្រុកខ្មែរហៅមកប្រហោងកាត់ទូអញ្ចឹងបានវិយុទ្ធធរហៅមកអស់មកដល់ណាខ្លះធ្វើសង្គ្រាមនៅស្រុកខ្មែរហៅមកអានឹងអ ுக ្រិតកម្មតាអ ுக ្រិតកម្មអានេះមកសម្លាប់មនុស្សគ្មានដឹងអីទាំងអស់យុទ្ធធរដោះណ៎ណាគេហ៊ានហៅសូវៀតមកហៅចិនហៅអាមេរិកកាំងហៅសៀមហៅយួនហៅមកបើគេកាត់ទូបានគេកាត់ទូបាត់ទៅហើយគេមិនចាំបាច់បង្កើតកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសទេជំនុំជាតិថ្ងៃនេះពួកខ្ញុំឧទ្ទិសកុសលយុទ្ធធរនិងសន្តិភាពឲ្យអ្នកដែលស្លាប់ឲ្យអ្នកដែលរបួសផ្លូវចិត្តឲ្យអ្នកដែលរបួសផ្លូវកាយឲ្យអ្នកដែលរបួសផ្លូវបញ្ញាឲ្យពួកគាត់បានដឹងថាពួកខ្ញុំមិនបានល្ងឹតល្ងងរហូតដល់មិនដឹងនេះកើតក្រោយខ្មែរក្រហមមែននេះកើតមុន $23.913មែនតែពួកយើងមិនបាននៅស្ងៀមទេឈាមជ័ររបស់ពួកយើងនឹកឲ្យកុំតិចប្រញាប់តែចុចប្រញាប់ចឹងឯងមានគេខំមកទៀតហើយអាកំពុងតែមើលក្រោយខ្លាចតែគេបាត់ហានអូខេខ្ញុំសូមបញ្ជាក់អញ្ចេះអ្វីដែលខ្ញុំពិតជាចង់ឲ្យបងប្អូនជនរួមជាតិធ្វើការពិចារណាឲ្យបានដិតដល់ពួកយើងមិនអាចកាត់ទោសឧក្រិដ្ឋកម្មអតីតកាលបានទេពីព្រោះរឿងនឹងវាស្មុគស្មាញវាតាក់ទងយួនវាតាក់ទងរុស្ស៊ីសូវៀតវាតាក់ទងចិនវាតាក់ទងសៀមឡាវវាតាក់ទងអាមេរិកកាំងបារាំងវាតាក់ទងភៀកគីហដ្ឋលេខីទាំង23ភៀកគីអាមេរិកកាំងអង់គ្លេសបារាំងចិនសូវៀតបច្ចុប្បន្នរុស្ស៊ីជប៉ុនអូស្ត្រាលីឥណ្ឌាកាណាដាអាល្លឺម៉ង់ប៉ូឡូញហូឡង់ប្រទេសមិនចូលបក្សសម្ព័ន្ធយូហ្គោស្លាវីថៃឡាវយួនម៉ាឡេស៊ីឥណ្ឌូនេស៊ីហ្វីលីពីនសង្គមប្រ៊ុយណេអគ្គលេខាធិការការទូតភៀកគីកម្ពុជាមានគណៈបាប្រជាជនកម្ពុជាអតីតរណសេហ្វុនសុនពេជ្រអតីតរណសេលោកដាសឿនសានអតីតកម្ពុជាប្រជាបតី23ភៀកគីនេះគឺជាអ្នកទទួលខុសត្រូវចំពោះយុត្តិធម៌នៅកម្ពុជាអញ្ចឹងហើយបានជាពួកយើងនិយាយហើយនិយាយទៀតថាចង់បានយុត្តិធម៌គឺអនុវត្តកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសហើយបើខ្មែរបានយុត្តិធម៌ខ្មែរគឺបានសន្តិភាពហើយបើខ្មែរមិនបានយុត្តិធម៌ទេសន្តិភាពកើតមកពីណាហេចង់ចូលឯងមិនមើលឃើញបច្ចុប្បន្ននឹងមានសន្តិភាពទេណ៎ណានិយាយណ៎ណានិយាយបកគលនិយាយបកគលយកអីមកនិយាយយកមាត់មកនិយាយចាស់បកគលនឹងមាត់នឹងគាត់យកអីមកយងយកប៉មកយងយកចិនមកយងយកយួនមកយងយកអាមេរិកកាំងមកយង
ហើយចុះកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសមហាអំណាចមួយផែនដីនេះយងមិនបានណែមើលអ្នកឯងយកយួនមកយងហ្នឹងឯងចុះអានេះមួយផែនដីមកយងបានណែអ្នកឯងយកអាមេរិកកាំងយកមកយងឯងចុះអានេះមួយផែនដីបានណែឧទាហរណ៍ចុះថាអ្នកអាចយកយួនយកចិនយកអាមេរិកកាំងមកយងក៏បានដែរក៏ប៉ុន្តែសូមបង្ហាញកិច្ចព្រមព្រៀងមកថាតើយួនមកធានាឯករាជ្យសន្តិសុខសន្តិភាពលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សឲ្យខ្មែរដល់របៀបណាសុំមើលជាលិខិតអសរបង្ហាញជាផុសតាំងលិខិតអសរមកណាចិនថាមកការពារសន្តិសុខសន្តិភាពឲ្យខ្មែរបង្ហាញផុសតាំងមកមកបង្ហាញមកសាធារណៈអានេះសាធារណៈអានេះអាចព្រិនបានហើយអាចកូពីចង់បានជួបពីពួកយើងបានយើងចម្លងពីច្បាប់ដើមរបស់អង្គការសហប្រជាជាតិរបស់សហប្រធានបារាំងនៅឥណ្ឌូនេស៊ីមានទាំងហត្ថលេខាក្នុងនោះបើទោះបីយើងចម្លងពីច្បាប់ដើមប៉ុន្តែយើងចម្លងច្បាប់ដើមដែលមានហត្ថលេខាខ្ញុំមិនអាចតន់ឆ្លើយនៅសំណួរបងខ្មែរអង្គរបានទេសំណួរខ្មែរអង្គរបងនឹងខ្ញុំនឹងឆ្លើយបងនៅជា comment ត្រឡប់ទៅវិញថ្ងៃនេះពួកយើងមានពេល1ម៉ោងទេបងដោយសារតែហាងដែលពួកយើងនៅនេះគឺនៅក្រៅក្រុងហើយគេបិទម៉ោង7គត់ឥឡូវនៅសល់4-5នាទីទៀតយើងអត់មើលទៅកែនៅគេប្រឡប់ប្រឡប់យើងបាននៅសល់4-5នាទីអី7-5នាទីអីមកចាប់តោះទៀតសិនជំនុំជាតិជាទីគោរពខ្ញុំមានគំនិត3ថ្ងៃនេះប្រហែលជាយើងនឹងចាប់នៅគំនិត3នេះដោយសារតែវាអស់ម៉ោងក្នុងការឡាយផងគំនិតទី1អំណាចនយោបាយអំណាចសេដ្ឋកិច្ចអំណាចយោធាអំណាចសង្គមធម៌និងវប្បធម៌ខ្មែរมันអាចតតាំងជាមួយយួនចិនมันអាចតតាំងជាមួយអាមេរិកកាំងมันអាចតតាំងជាមួយថៃបានទេតែអំណាចការទូតដោយប្រើកិច្ចព្រមព្រៀងសន្តិភាពជាក្រុងប៉ារីសខ្មែរខ្លាំងជាងបរទេសទាំងអស់នោះពីព្រោះខ្មែរมันបានចុះហត្ថលេខាដើម្បីការពារយួនការពារថៃការពារអាមេរិកកាំងការពារចិនទេតែពួកគេបានចុះហត្ថលេខាការពារយើងក្បួនលំអិតសរសេរក្នុងនេះទាំងអស់ឧទាហរណ៍ហ៊ឹមខ្មែរខ្លាំងតែផ្ដល់ជំនួយអាមេរិកទៅថាមិនមែនទេកតាបកេតអាមេរិកកាំងចុះហត្ថលេខាថាផ្ដល់ជំនួយឲ្យខ្មែរអូបើខ្មែរខ្លាំងអ្នកឯងមិនមើលខ្លាំងសេដ្ឋកិច្ចអ្នកឯងមិនទៅផ្ដល់ជំនួយឲ្យចិនទៅថាវាអត់ទេចិនបានចុះហត្ថលេខាថាផ្ដល់ជំនួយឲ្យខ្មែរមានបានដឹងទេថាចិនផ្ដល់ជំនួយរៀបចំការបោះឆ្នោតនៅកម្ពុជាខ្លួនជាកុម្មុយនីសមិនដឹកនាំប្រទេសតាមបែបប្រជាធិបតេយ្យឲ្យពលរដ្ឋបោះឆ្នោតទេតែសុខចិត្តផ្ដល់ជំនួយឲ្យកម្ពុជាអភិវឌ្ឍខ្លួនឲ្យទៅជាប្រទេសប្រជាធិបតេយ្យគេធ្វើដោយសบายចិត្តឬក៏ដោយពិបាកចិត្តខ្ញុំមិនដឹងទេប៉ុន្តែឃើញគេធ្វើយួនរុស្ស៊ីប្រកាសគ្រប់គ្រងលទ្ធផលបោះឆ្នោតទាំងកន្លែងនឹងទេទោះបីគេធ្វើពើឬក៏គេធ្វើមែនទែនយើងកុំបារម្ភសំខាន់ជាងគេគេបាននិយាយពេញមាត់ថាគ្រប់គ្រងឲ្យកម្ពុជាជាប្រទេសប្រជាធិបតេយ្យចំណុចទី2ដែលយើងគួរឲ្យកត់សម្គាល់ថានៅពេលដែលយើងចង់បាននៅសន្តិភាពកម្ពុជាត្រូវការយុត្តិធម៌ដែលយុត្តិធម៌នោះយកច្បាប់យកមកប្រើមិនអាចយកសង្គ្រាមយកមកប្រើដើម្បីបង្កើតយុត្តិធម៌ទេយកសង្គ្រាមបញ្ចប់សង្គ្រាមគឺជារឿងហួសដេឡេយ
យកសង្គ្រាមដើម្បីមកបញ្ចប់សង្គ្រាមក្នុងការបង្កើតសន្តិភាពក្នុងការបង្កើតយុត្តិធម៌គឺជារឿងហួសដលេអ្នកខ្លះគេថាអីគេអាណាមានកំភ្លើងអាហ្នឹងមានយុត្តិធម៌ហើយភាសានេះអ្នកនិយាយ20 30 40ឬក៏60ឆ្នាំមុនអ្នកនិយាយអញ្ចឹងហាក់ដូចជាត្រូវណាស់តិចថាមិនដឹងលោកមេប៉ខ្លះដើរអង្អែលខ្នងពលរដ្ឋថតសែលហ្វីជាមួយពលរដ្ឋមានបុគ្គលមួយចំនួនដើម្បីឲ្យខ្លួនល្បីខំប្រឹងតើគៀកនៅពលរដ្ឋបានអ្នក view KK មានបុគ្គលខ្លះខ្លួនឈ្មោះគ្នាអារឿង number like ចំនួនអ្នក like តែអត់ដឹងប្រើកំភ្លើងហ្នឹងប្រើ Facebook ហ៎តើអ្នកខ្លះគេថាប្រើកំភ្លើងគឺឆ្នះរហូតស្ដាប់ឲ្យជាក់សម័យនេះគឺសម័យគេប្រើភ្នែកទិព្វត្រជាទិព្វគេប្រើធ្នូសដើម្បីធ្វើសង្គ្រាមគ្រាន់តែមានកំភ្លើងអាចតែបាញ់គេតែប្រេះប្រាស់បានអាចតែសម្លាប់គេរើប្រាស់បានប្រហែលជាអ្នកយកករណីយកមកនិយាយយុទ្ធធម៌ឥឡូវគឺវាត្រូវតែយកនៅប្រជាពលរដ្ឋជាម្ចាស់នៃអំណាចនៅក្នុងប្រទេសជាធំខ្ញុំសូមឲ្យបងប្អូនជំនុំជាតិមើលតែ3ឆ្នាំចុងក្រោយក៏បានមិនចាំបាច់មើលដល់5ឆ្នាំទេបុគ្គលដែលធ្លាប់តែរឿងរស់មានអ្នកទម្លាក់ខោអាវរឿងរស់មានអ្នករបស់ខ្លួនមួយចំនួនមកចាប់ដៃពលរដ្ឋមកអង្អែលពលរដ្ឋដែលកន្លងមកមិនដែលសំបីតែនិយាយជាមួយពលរដ្ឋចំណុចទី3ចុងក្រោយក្រៅអំពីការប្រើប្រាស់យន្តការច្បាប់ក្នុងការស្វែងរកយុត្តិធម៌ឲ្យខ្មែរជនរងជាតិសន្តិសុខនិងយុត្តិធម៌កើតឡើងចេញពីប្រជាពលរដ្ឋខ្មែរយើងគ្រប់រូបចូលរួមការពារច្បាប់ប្រជាធិបតេយ្យយើងអត់អាចទៅកាងបាក់ឬក៏បុគ្គលណាមួយបង្កើតយុត្តិធម៌បានទេពីព្រោះបើយើងកាងបាក់មួយនិងបុគ្គលមួយមួយក្រុមគេក៏នឹងបង្កើតអភិគមគេនឹងបង្កើតបាក់មួយគេមានបុគ្គលមួយក្រុមទៀតទីបំផុតគេយកតែខ្ជុងលៀបមុខយើងបានតែគេយកតែឈ្មោះបាក់លៀបមុខយើងគេយកតែបុគ្គលដែលមានប្រជាប្រិយភាពលៀបមុខយើងយើងពីរអ្នកបងប្អូនយើងនៅក្នុងភូមិជាមួយគ្នាក្នុងសាលារៀនជាមួយគ្នាកន្លែងធ្វើការងារជាមួយគ្នាជួនកាលប្តីប្រពន្ធម៉ែឪនឹងយើងឈ្លោះគ្នាពេញភូមិពេញផ្ទះសំដែងពីព្រោះគេគ្រាន់តែយកខ្ជុងលៀបមុខយើងយើងជេរគ្នាខ្ជុងអីខ្ជុងបាក់ខ្ជុងអីខ្ជុងនិន្នាការនយោបាយខ្ជុងអីគឺខ្ជុងបកគលខ្ជុងអីទៀតខ្ជុងបរទេសយើងយកខ្ជុងមកគូសមុខយើងមកគូសមុខគ្នាហើយជេរប្រមាថគ្នាតើសន្តិភាពកើតឡើងនៅកន្លែងណាយុត្តិធម៌កើតចេញពីប្រជាពលរដ្ឋចេះច្បាប់បើតុលាការកាត់ទោសអត់យកច្បាប់មកប្រើយើងដឹងតែបើយើងមិនចេះច្បាប់តុលាការកាត់យកច្បាប់ឯណាឯណីពីណាពីណីបាក់ណាបាក់ណីខ្សែណាខ្សែណីយើងវាអត់ដឹងឲ្យតែបាត់ដីស្រ័យថាអយុធធរឲ្យតែបានដីស្រ័យថាយុទ្ធធរហើយឲ្យតែបានប្រយោជន៍គឺយុទ្ធធរហើយឲ្យតែអត់ប្រយោជន៍គឺអយុធធរហើយ
ឲ្យតែមានខ្សែយុទ្ធធររហូតឲ្យតែណាអត់ខ្សែអាចយុទ្ធធររហូតឲ្យតែមានកូតាបាក់ជាមួយអញយុទ្ធធរទាំងអស់អាណាអត់មានបាក់ជាមួយអញឯងអយុទ្ធធរហើយអញប្រាប់ឃើញទេអ្នកណាមានមេធាវីជួលមានលុយជួលមេធាវីល្អយុទ្ធធរអ្នកណាដែលគ្មានលុយជួលមេធាវីឬក៏មានធាវីមេធាវីមរៀលមរៀល100 100មកកមកអយុទ្ធធររហូតហេតុអីយើងអត់ចេះច្បាប់យុទ្ធធរមកពីណាហើយបើអយុទ្ធធរហើយមានសន្តិភាពមកពីណាលោកម្ចាស់ថ្លៃហ៎អញ្ចឹងនេះគឺជាការអតិកុសលមួយម៉ោងជាងរបស់ខ្ញុំស្រូននិងសោភាទៅឲ្យជន់រួមជាតិជន់រួមទឹកដីជន់រួមភាសាពួកខ្ញុំមិនបានអានសំណួរទាំងឡាយដែលបានទៀមទុកទេតែស្អែកសង្ខេបពេលព្រឹកប្រហែលជាម៉ោង8ហើយមកទៅស្អែកពួកខ្ញុំចេញទៅខេតអញ្ចឹងពួកយើងអត់បានត្រៀមថាតើសង្ខេបម៉ោងប្រហែលទេប៉ុន្តែនឹងឆ្លើយសំណួរទាំងឡាយដែលបានសរសេរខាងក្រោមមិនបានអានទេថ្ងៃនេះណាសុំទោសផងសុំទោសមែនទែនសុភីមានអីជាកំណត់ចុងក្រោយសុំអញ្ជើញកំណត់ចុងក្រោយគ្រាន់តែចង់ផ្ដែផ្ដាំថានៅពេលដែលយើងចង់បង្កើតយុត្តិធម៌សម្រាប់ជាតិសាសន៍មួយគឺយើងត្រូវគិតអំពីយុត្តិធម៌សម្រាប់ប្រជាពលរដ្ឋយុត្តិធម៌សម្រាប់បូរណភាពហើយនិងអធិបតេយ្យភាពពីព្រោះវាថាពីព្រោះវាថាយុត្តិធម៌សម្រាប់ជាតិសាសន៍មួយมันអាចគ្រាន់តែបង្កើតនៅតុលាការដែលបានកាត់ទោសក្រតកម្មដែលបានកាត់ឡើងនៅអតីតកាលហើយវាបានឆ្លើយតបជាមួយនឹងយុត្តិធម៌សម្រាប់ជាតិសាសន៍មួយទេពីព្រោះយើងត្រូវសំឡឹងទាំងបច្ចុប្បន្នភាពយើងត្រូវកលេចទៅត្រឡប់ទៅមើលអតីតកាលដូចគ្នាក៏ប៉ុន្តែយើងនៅបន្តទៅមើលនៅអនាគតដូចគ្នាពីព្រោះកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសអ្វីដែលខ្ញុំមើលឃើញថាគឺយុត្តិធម៌សម្រាប់ពលរដ្ឋទាំងចាប់ផ្ដើមអនុវត្តកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះរហូតដល់ប្រទេសកម្ពុជាឬក៏រហូតដល់ភ្លើងឆេះកាលពីព្រោះកិច្ចព្រមព្រៀងនេះអត់អស់សពលភាពហើយកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះបង្កើតនៅយុត្តិធម៌សម្រាប់ការការពារនៅអធិបតេយ្យភាពក៏ដូចជាការការពារនៅបូរណភាពរបស់ខ្មែរហើយនិងការពារពលរដ្ឋខ្មែរនោះរហូតដល់ភ្លើងឆេះកាលដូចគ្នាពីព្រោះកិច្ចព្រមព្រៀងនេះมันបានអស់សពលភាពអញ្ចឹងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះឆ្លើយតបយុត្តិធម៌ទាំងការផ្ដល់ឲ្យនៅអតីតកាលបើន័យថាពេលយើងអនុវត្តកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសទៅឧក្រិដ្ឋកម្មมันបានកាត់ឡើងឧក្រិដ្ឋកម្មมันបានកាត់ទោសក៏ពិតមែនក៏ប៉ុន្តែយើងបានសងគុណពលរដ្ឋដែលបានស្លាប់បាត់បង់ជីវិតចន្លោះ3លាននាក់ទៅ5លាននាក់គឺពួកយើងផ្ដល់យុត្តិធម៌បន្តថាគាត់លះបង់ដើម្បីឲ្យមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសអញ្ចឹងយើងនឹងមិនខ្លាចជាជនកញ្ជើធ្លុះទេបើយើងការពារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសហើយធ្វើឲ្យកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះអនុវត្តពីពួកយើងកំពុងតែបង្កើតនៅយុត្តិធម៌ហើយយុត្តិធម៌មួយនេះមិនមែនយុត្តិធម៌តែមួយថ្ងៃគឺយុត្តិធម៌រៀងរហូតទៅពីកិច្ចព្រមព្រៀងมันបានអស់សុពលភាពអញ្ចឹងនេះគឺជាការបញ្ជាក់ថាយុត្តិធម៌កន្លែងនេះគឺយើងបានសងទាំងអតីតកាលយើងបានសងឬក៏យើងបានកំពុងតែបើបង្កើតនៅក្នុងបច្ចុប្បន្នកាលហើយនឹងនៅអនាគតកាលដែរអើអញ្ចេះដើម្បីឲ្យបាននៅសល់មកសុភីអាចជួយទៅសួរគិតឲ្យគេគិតលុយឲ្យហើយផងអើហើយប្រាប់គេប្រាប់គេថាដល់ម៉ោងថាបិទហើយឲ្យគេមកប្រាប់យើងតែម្ដងណាយើងនឹងអបអាការនិយាយរបស់យើងសុំទោសពោះស្ដាយខមមិនស្ដាយខមមិនអញ្ចឹងមិញថាត្រូវចប់ហើយប៉ុន្តែឥឡូវអញ្ចេះទៅចរចាមួយម្ចាស់ហាងគេមើលបើគេនៅរឿងអីវ៉ាន់ចូលទៀតណោះអញ្ចឹងវានៅសល់ពេល4 10នាទីដែរកុំឲ្យខាតជាតិមួយនេះត្រូវការពួកយើងណោះលោកពូជំនុតណោះហ្នឹងហើយលោកពូនីតិបញ្ញត្តិនីតិប្រវត្តិនីតិលាការត្រូវតែឯករាជ្យប្រកាសជាធ្វើឲ្យមានយុត្តិធម៌ប៉ុន្តែលោកពូទពុះលោកពូជំនុតរឿងមួយទៀតសូមបញ្ជាក់ឡើងហ្នឹងពូលោកពូពួកខ្ញុំនិយាយអំពីយុត្តិធម៌សម្រាប់ពលសាសជាតិព
ូជសាសន៍ខ្មែរនិងប្រជាជាតិខ្មែរមិនមែនសម្រាប់តែយុទ្ធធម៌សង្គមទេតុលាការឯករាជ្យនីតិប្រតិបត្តិឯករាជ្យនីតិតុលាការឯករាជ្យគឺសម្រាប់យុទ្ធធម៌សម្រាប់ពលរដ្ឋខ្មែរនៅក្នុងប្រទេសខ្មែរគឺយុទ្ធធម៌សង្គមប៉ុន្តែពួកខ្ញុំនិយាយអំពីយុទ្ធធម៌ជាតិដែលពួកគេសន្យាថាឈប់ឈ្លានពានព្រំដែនទឹកគោកអាកាសយើងដែលពួកគេសន្យាថាប្រគល់បូរណភាពទឹកដីគោកអាកាសរបស់យើងឲ្យយើងវិញដែលឈ្លានពានដែលខុសច្បាប់ពួកគេសន្យាថាមិនមកសម្លាប់ពលរដ្ឋខ្មែរក្នុងប្រទេសខ្មែរបន្តទៀតពួកគេសន្យាថានឹងធានាការពារមិនឲ្យនរណាមករំលោភអធិបតេយ្យឯករាជ្យជាតិរបស់ខ្មែរទៀតខ្ញុំចង់និយាយកន្លែងហ្នឹងនិយាយកន្លែងហ្នឹងណាខ្ញុំសូមបញ្ជាក់ពីព្រោះនេះគឺជាអ្វីដែលពួកយើងព្យាយាមរិះរកគ្រប់មធ្យោបាយឲ្យពួកយើងនៅទំព័រតែមួយថាប្រសិនបើអនុវត្តនីតិទាំង3ឯករាជ្យវាបានត្រឹមតែយុត្តិធម៌សង្គមប៉ុន្តែពួកខ្ញុំកំពុងនិយាយអំពីយុត្តិធម៌ជាតិដែលពួកគេសន្យាធម្មតាយុត្តិធម៌បានន័យថាត្រឹមត្រូវបានន័យថាហេតុហើយនឹងផលត្រូវតែស៊ីគ្នាហើយហេតុគេបង្កើតកិច្ចព្រមព្រៀងផលវាត្រូវតែកើតចេញពីកិច្ចព្រមព្រៀងបើហេតុគេបង្កើតកិច្ចព្រមព្រៀងក្នុងការធ្វើឲ្យមានយុត្តិធម៌សម្រាប់ពលរដ្ឋខ្មែរដែលត្រូវបានគេធ្វើទរណកម្មឲ្យស្លាប់ដែលធ្វើទរណកម្មឲ្យរបួសដែលធ្វើទរណកម្មឲ្យខូចឲ្យមានវិបត្តិផ្លូវចិត្តធ្ងន់ធ្ងរ trauma ជំងឺតាក់ទឹកចិត្តធ្ងន់ធ្ងរនេះគឺជាអ្វីដែលពួកខ្ញុំកំពុងជជែកណាលោកពូពួកយើងអាចបានជជែករឿងយុត្តិធម៌សង្គមទេគឺយុត្តិធម៌ជាតិវាស្តៀងនឹងសង្គមប៉ុន្តែខ្ញុំបានបញ្ជាក់ឲ្យច្បាស់ហើយគឺការឈ្លានពានបូរណភាពសងពលរដ្ឋខ្មែរវិញមកសងជាដាច់ខាតហើយចង់សងគឺអនុវត្តកិច្ចព្រមព្រៀងសន្តិភាពកម្ពុជាគឺជាការសងហើយហ្នឹងហើយអរគុណលោកពូដែលបានបញ្ជាក់ថាបានយល់នៅអ្វីដែលក្មួយចង់បញ្ជាក់បងចម្រុងក៏សរសើរថាពួកយើងពីរអ្នកនេះលះបង់ពេលវេលាហើយក៏បានបញ្ជាក់ខាងដើមហើយពួកយើងមិនបានលះបង់ទេតែជាកាតព្វកិច្ចពលរដ្ឋណាបងចម្រុងសុំទោសផងបងទៅសេប្រហែលជាកន្លះម៉ោងមុនតែមួយម៉ោងមុនតែខ្ញុំត្រឹមតែអានឥឡូវហើយលោកអ៊ំសុកសែនក៏អរគុណណាស់ដែលលោកអ៊ំបានបញ្ជាក់អំពីបទប្រសាទរបស់លោកអ៊ំអាយុ84ឆ្នាំហើយលោកអ៊ំនៅតែបន្តមិនបានបោះបង់នៅអ្វីដែលខ្ញុំដែលពួកយើងកំពុងតែធ្វើដែរលំហពូស្នោប៉ុន្មានឆ្នាំទៀតទៅទើបមានយុទ្ធធរហើយខ្ញុំអត់ទាន់ឆ្លើយឥឡូវទេគាត់តែចង់បញ្ជាក់អញ្ចេះយុទ្ធធរគឺកើតឡើងនៅពេលដែលប្រជាពលរដ្ឋជឿទៅលើយុទ្ធធរហើយពលរដ្ឋជឿទៅលើយុទ្ធធរពលរដ្ឋត្រូវតែជឿទៅលើច្បាប់ពលរដ្ឋជឿច្បាប់លុះត្រាតែពលរដ្ឋស្វែងយល់ឲ្យយល់ឲ្យចេះឲ្យដឹងអំពីច្បាប់ដូចពលរដ្ឋដូចជាស្រូនជឿលើខ្មៅអញ្ចឹងស្រូននឹងទិញអាវខ្មៅស្រូននឹងស្លៀកខោខ្មៅស្រូននឹងលាបពុកមាត់សឲ្យទៅជាខ្មៅពីព្រោះខ្ញុំជឿទៅលើខ្មៅគឺជឿទៅលើពណ៌ខ្មៅតែបើជឿទៅលើយុត្តិធម៌មួយថ្ងៃមិនរៀនច្បាប់មួយថ្ងៃមិនស្វែងយល់អំពីច្បាប់មួយថ្ងៃមិនចេះស្វែងយល់អំពីច្បាប់សោះហើយចាំស្វែងរកយុត្តិធម៌តើយុត្តិធម៌ធ្លាក់មកពីណាតុលាការហៅយើងចូលក្នុងតុលាការកាត់ទោសតែយើងអត់ចេះច្បាប់តើយើងមិនដឹងថាគេយុត្តិធម៌បោះឆ្នោតឲ្យគណៈបកនយោបាយដើម្បីឲ្យអ្នកដឹកនាំនយោបាយដឹកនាំនយោបាយជាតិតែយើងមិនចេះនយោបាយតើយើងបោះឆ្នោតឲ្យអ្នកដឹកនាំនយោបាយតើគេដឹកនាំយើងទៅឯណាមែនអត់មែនអត់លំហពោស្នោខ្ញុំអត់អាចឆ្លើយរំអត់ឥឡូវទេសុំទោសណាតែបងអង្គរបងសារ៉េតច័ន្ទសួស្តីសួស្តីហើយបងធានច័ន្ទធូអរគុណដែលបានចូលរួមថ្ងៃនេះហើយនរណាទៀតខ្ញុំមើលសិន account កូរ៉េខ្ញុំអត់ដឹងឈ្មោះអីទេហើយបងមាសសាអែមវីដារឹកតើកិច្ចព្រមព្រៀងខុសពីពាក្យសន្ធិសញ្ញាត្រង់កន្លែងណា
នៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះកិច្ចព្រមព្រៀងគឺជាកិច្ចព្រមព្រៀងតូចៗមាន4កិច្ចព្រមព្រៀងចុងក្រោយកិច្ចព្រមព្រៀងស្ដីអំពីដំណោះស្រាយនយោបាយរួមមួយនៃជំនួសកម្ពុជាកិច្ចព្រមព្រៀងកាត់ទៅនឹងអធិបតេយ្យឯករាជ្យបូរណភាពអភិជនភាពឯករាជ្យកម្ពុជានិងកិច្ចព្រមព្រៀងសេចក្តីថ្លែងការណ៍ដើម្បីការស្ដារកសាងប្រទេសកម្ពុជាឡើងវិញអញ្ចឹងវាមានកិច្ចព្រមព្រៀង4ក្នុងកិច្ចព្រមព្រៀង4នេះគឺគេបានចុះនៅក្នុងសន្និសីទមួយគេហៅថាសន្និសីទប៉ារីសស្ដីអំពីកម្ពុជានៅពេលដែលចុះហត្ថលេខាដោយប្រទេសគេហៅថាសន្ធិសញ្ញាអញ្ចឹងយើងហៅថាសន្ធិសញ្ញាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសរត់តែច្បាស់រត់តែទៅណាកិច្ចព្រមព្រៀងសន្ធិសញ្ញាឬក៏សន្ធិសញ្ញាកិច្ចព្រមព្រៀងស្ដីអំពីសន្តិភាពនៅកម្ពុជាដូច្នេះវាមានលក្ខណៈអន្លំគ្នាវាស្ដៀងគ្នាតែវាខុសគ្នាអញ្ចឹងណាអញ្ចឹងបញ្ជាក់ឡើងវិញនៅពេលដែលគេប្រើពាក្យសន្ធិសញ្ញាមកពីវាមានចុះហត្ថលេខាដោយអន្តរជាតិដោយភាគីជាប្រទេសមែនមកចុះហត្ថលេខាក្នុងនាមជាក្រសួងក្នុងនាមជាស្ថាប័នអង្គការសង្គមស៊ីវិលអត់ទេកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះគឺចុះហត្ថលេខាដោយប្រទេសតំណាងប្រទេសអញ្ចឹងណាណាចង់តោះទៀតសិនហើយដើម្បីបានអ្នកនយោបាយខ្លះបងគ្រូវងលោកពូគ្រូវងហើយដើម្បីបានជាអ្នកនយោបាយខ្លះនិយាយថាសន្ធិសញ្ញាបានស្លាប់ហើយសូមក្មួយទាំងពីរជួយបំភ្លឺផងពួកខ្ញុំនឹងកូពីលីងចូលខាងក្រោមខ្ញុំអត់អាចឆ្លើយឥឡូវបានណាសូមទោះផងលោកគ្រូលោកពូលោកគ្រូវងណាគេឲ្យសញ្ញាហើយណាគេប្រាប់អញ្ចឹងទេខ្ញុំប្រាប់ឲ្យគាត់ចាំពេលមកប្រាប់យើងដែរអូខេប្រហែលជាគេលួចប៉ះទេទៅទៅអញ្ចឹងមើលទៅចេះទៅណោះជំនុំជាតិណោះប្រហែលជាទោះបីជាគេមិនចង់ដេញក៏យើងខ្សឹបខ្សឹបខ្ញុំអានខមមិនណាដែលសំខាន់សំខាន់សិនទៅមិនមែនបានទេថាអត់អ្នកទាំងអស់គ្នាខមមិនអត់សំខាន់ទេណាតែចង់និយាយថាកែលោមានសំណួរណាអញ្ចឹងខ្ញុំអានឈ្មោះលេងលេងសិនណោះបងជាវុធីគាត់ជេរខ្ញុំតាំងពីដើមម៉ោងតែមិនបានឆ្លើយគេសុំទោះផងណាបងជាវិធីប្រហែលជាបងចេញតបាត់ហើយក៏មិនដឹងដែរបងជាវិធីក៏ថាគ្មានបានការទេអាចឈួតអើយអត់ប្រយោជន៍ទី1បងទៅសេពាកសេពាកអត់ប្រយោជន៍នឹងអត់ត្រូវទេគឺមានណូធនគិតបងទៅសេពាកណូរនគិតផងវិជាខ្ញុំជាត្រូវអសតែខ្ញុំស្ដាប់យល់ថាបងចង់ជេរអញ្ចឹងណាតើអីទេបងបងជួយប្រាប់ថាធ្វើអីមានប្រយោជន៍ជាងនឹងណាកិច្ចព្រមព្រៀងអត់ប្រយោជន៍ធ្វើអីគេមានប្រយោជន៍ជាងនឹងជួយប្រាប់អូនផងណាហើយបងផាតនាហើយនឹងបងយាយលីនដាបានជួយសរសេរខមមិនក្រោមបងហើយខ្មែរអង្គរក៏ថាចំពោះកិច្ចព្រមព្រៀងកើតឡើងតាមរយៈសរសេរចុច2មិនមែនរយៈទេបងតានេះរយៈហើយតាមរយៈអ្នកនយោបាយខ្មែរចង់បង្រួមគ្នាឈប់បាញ់សម្លាប់គ្នាដោយផ្អែកទៅលើគោលការណ៍ប្រជាធិបតេយ្យ18ប្រទេសជាសាក្សីបងខ្មែរអង្គរបងតសេឃ្លាខុសខ្ញុំនិយាយថាខុសនេះមិនមែនស្រួលអ្នកថាទេណាគឺកិច្ចព្រមព្រៀងអ្នកថាឃ្លាទី1បងនិយាយថាកិច្ចព្រមព្រៀងនេះកើតឡើងតាមរយៈអ្នកនយោបាយខ្មែរចង់បង្រួមគ្នាបងទៅអានកិច្ចព្រមព្រៀងចុងក្រោយមុននឹងបងតសេឃ្លានឹងចេញបងអានកិច្ចព្រមព្រៀងចុងក្រោយបងខ្មែរអង្គរកិច្ចព្រមព្រៀងចុងក្រោយទំព័រមុនគេអានតាមទំព័របានហើយណាបងខ្មែរអង្គរណាអានតែទំព័រដំបូងបានហើយបើបងមានផោះតាំងលើពីនឹងមកក្នុងនោះគេសរសេរដូចម៉េចទេមហាអំណាចទាំង5
អគ្គលេខាធិការអង្គការសហប្រជាជាតិភាគីហត្ថលេខីស្រាប់បញ្ចប់ណាអានឲ្យចប់សិនមុននឹងបងសរសេរមកឃ្លានេះថាអ្នកនយោបាយចង់បង្រួបបង្រួមជាតិសុំទៅអានកិច្ចព្រមព្រៀងចុងក្រោយសិនអូខេមានកន្លែង6 7ចំណុចទៀតដែលបងអាចអានបានដើម្បីចង់ដឹងថាតើការបង្រួបបង្រួមជាតិខ្មែរមែនបងទៅអានឧបសម្ព័ន្ធ1អំពីកតាបកិច្ចរបស់អ៊ុនតាក់និង SNC ចាំមើលមកបងថាគឺជាគំនិតដែលខ្មែរចង់បង្រួបបង្រួមជាតិហើយអានឧបសម្ព័ន្ធ2ផងគេទៅសរសេរអំពីការដកកងកម្លាំងយោធាជំនួយយោធាទៅអានផងហើយសុំគំភ្លេចទៅអានមាត្រាទី1មាត្រាទី2មាត្រាទី5នៃកិច្ចព្រមព្រៀងចក្រានុធិបតេយ្យឯករាជ្យបូរណភាពអព្យាក្រឹតភាពនិងឯកភាពជាតិកម្ពុជាផងអានណាបងខ្មែរអង្គរបើមិនអញ្ចឹងទេតាបងទៅសរសេររឿងនឹងទៀតប្អូនឈប់អានខមមិនបងកន្លែងហ្នឹងហើយអានទៅសរសេរផ្សេងអានតែសរសេរអាខមមិនដដែលឈប់អានតែហ្មងពីព្រោះបងអត់អានបងអានសិនមុននឹងបងនិយាយថាកិច្ចព្រមព្រៀងនឹងគឺជាការសន្យាបង្រួបបង្រួមរវាងខ្មែរខ្មែរចំណុចទី2បងនិយាយថាអីពួកគេមកធ្វើសាក់ស្អីពាក្យទីប៉ុន្មានឃ្លាទីប៉ុន្មានព្យាងទីប៉ុន្មានដែលបងនិយាយថាគេមកធ្វើសាក់ស្អីបងអានឲ្យបងស្ដាប់ផងគូពីអាកន្លែងហ្នឹងហើយយកមកបង្ហាញមកថាសាក់ស្អីតែបងសូមបញ្ជាក់ទៅប្រាប់បងថាទី1បងអានអាសម្ពោះចុងក្រោយជោរដ្ឋាភិបាលជោរដ្ឋាភិបាលជោរដ្ឋាភិបាលស្ដាប់បញ្ជាក់អានអាសម្ពោះចុងក្រោយហើយសូមអានឃ្លាទី1បន្ទាត់ទី1នៃកិច្ចព្រមព្រៀងតាក់ទិននឹងអធិបតេយ្យឯករាជ្យបូរណភាពអព្យាក្រឹតភាពឯកភាពជាតិកម្ពុជានៅមាត្រាទី2នៅមាត្រាទី2គេសរសេរសាក់សីឬក៏គេសរសេរថាសន្យាហើយបើមិនចឹងទេទៅអានកិច្ចព្រមព្រៀងចុងក្រោយមិញទៀតគេសរសេរច្បាស់ណាស់តើគេធ្វើជាសាក់សីឬក៏គេមកសន្យាណាអញ្ចឹងពេលដែលបងសរសេរពីព្រោះអានេះជាប្រលឹងជាតិបងសរសេរបើសិនបើបងសរសេរមិនស្រួលគឺឃ្លាដែលបងសរសេរកំពុងតែប្រមាថជនជាតិខ្មែរដែលស្លាប់បាត់បង់ជីវិតហើយប្រមាថពួកខ្ញុំដែលជាអ្នកស្រឡាញ់ជាតិមាតុភូមិដោយបងដែរបងក៏ស្រឡាញ់ជាតិបានជាបងខ្វាយខ្វល់អំពីនយោបាយតែឃ្លារបស់បងកំពុងតែបញ្ជាក់ថាបងចង់កំទេចកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះចោលហើយបើបងពិតជាចង់កំទេចកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះចោលបន្តកំទេចចោលតែពួកខ្ញុំអត់បោះបង់ចោលនៅអ្វីដែលជាការព្យាយាមរបស់ពួកយើងទេណាបងខ្មែរអង្គរពីព្រោះបងទៅសេហើយប្រទេស18នេះអត់ត្រូវទេ19ទាំងកម្ពុជាតំណាងឲ្យភាគីអធិបតេយ្យនិងឯកភាពជាតិខ្មែរ20ទាំងអគ្គលេខាធិការអង្គការសហប្រជាជាតិទាំងអស់20ភាគី19ប្រទេសហើយនិងភាគីអគ្គលេខាធិការអង្គការសហប្រជាជាតិប៉ុន្តែក្រោយមកមានអាលម៉ង់ប៉ូឡូញហូឡង់ទាំងអស់23ភាគីទាំងទៅសេឲ្យច្បាស់មិនមែនបរទេសជាអ្នកបង្កើតទេគឺអ្នកនយោបាយខ្មែរទាំង4ភាគីអញ្ចឹងបងឆ្លើយសំណួរបងអូនបើសិនបើបងពិតជាច្បាស់ថាខ្មែរជាអ្នកបង្កើតបងអង្គរបើបងមិននៅទេខ្ញុំនឹងទៅសេសានៅខាងក្រោមបងខមមិនខាងក្រោមបងឲ្យបងមកស្ដាប់ចុងមកបងខ្មែរអង្គរណាអេហើយបងលីណាតអីបងសុផាបអីជួយផ្ញើដល់ឲ្យបងអង្គរដែរក៏បានដែរអរគុណណាស់ទុកជាមុនបងកឹមស្រីអូលោកអ្នកមីងអ្នកមីងកឹមស្រីសួរយុទ្ធធននៅទីក្រុងប៉ារីសពិតជាមានមែនក៏ប៉ុន្តែកម្ពុជាគឺគ្មានទេយុទ្ធធននោះមានតែភាពអយុទ្ធធនទេសត្វថ្ងៃខ្ញុំសូមមិនបកស្រាយពេលនេះទេណាអ្នកមីងព្រោះនេះវាត្រូវការបកស្រាយឆ្ងាយទៀតតែគាត់ចង់បញ្ជាក់មួយឃ្លាយុទ្ធធនគឺមានគ្រាន់តែតើពលរដ្ឋខ្មែរចេះប្រើឬក៏អត់
ការស្វែងយល់កិច្ចព្រមព្រៀងសន្តិភាព